ល្អអ្នកម៉ែខ្ញុំសុំវោដល់លែងខ្ញុំឲ្យទៅជួបប្អូនខ្ញុំទៅបើមិនចឹងទេគឺក៏មិនអាចរស់នៅលើលោកនេះបានទៀតទេនាងឯងនេះគម្រាមអញហ៎អញចិញ្ចឹមតាំងពីតូចរហូតដល់ធំគឺសំអាងព្រះរាជបញ្ជាព្រះអង្គដែលឲ្យយើងយកមហាមខុនមកុលការខុសច្បាប់របស់ពួកឯងហ៎រាជបញ្ជាព្រះអង្គមានអ្នកមិនស្ដាយអាយុជីវិតកូនទេឬចង់ឲ្យកូនលះបង់ជីវិតព្រោះតែក្តីស្នេហាដូចទុំទាវចំណែកលោកច្វាយស្រុកដែលយកអំណាចបុណ្យស័កទៅគៀបសង្កត់លើប្រជារាស្រ្តស្លូតត្រង់និងចាប់បង្ខាំងម្ដាយមើលយុឲ្យគាត់ធ្វើការធ្ងន់ធ្ងរព្រោះតែរឿងហេតុដែលបង្កឡើងដោយកូនខ្លួនឯងជារឿងបំពានច្បាប់ខ្លាំងណាស់មិនតែប៉ុណ្ណោះមីស្រីរុកចិត្តមីស្រីនាំភ្លើងនាងឯងនេះមិនគួរណារួមគំនិតគ្នាធ្វើបាបអញឲ្យអញអាម៉ាស់មុខបែបនេះទេអញខំរំពឹងថាគ្រួសារអញនឹងបានខ្ពង់ខ្ពស់ខ្ពស់មុខខ្ពស់មាត់ពីដំបូងត្រឹមតែកូនលោកច្វាយស្រុកខកចិត្តអញក៏មិនថាដែរតែដល់នាំកូនទៅធ្វើជាប្រស្នំស្ដេចហើយនៅតែខកចិត្តទៀតរឿងទាំងអស់នេះវាកើតឡើងគឺដោយសារតែនាងឯងម្នាក់គាត់នាងនោះអេអំស្រីខ្ញុំសុំខមាទោសដោយសារតែខ្ញុំអាណិតនាងអូនណាផាត់ដែលមានស្នេហាស្មោះចំពោះបងយុទើបខ្ញុំលាក់បាំងរឿងនេះណាអំស្រីយើនៅហ៊ានពលពាកបែបនេះផងហ៎នាងឯងថាអាណិតកូនអញតែតាមពុតបំផ្លាញអនាគតកូនអញទៅវិញទេហ៊ុយហើយអញក៏មិនសុខចិត្តឲ្យវារួមរស់នៅជាមួយគ្នាបានសក្តីសុខដែរជាមួយនឹងអាប្រុសក្ររហាម្នាក់នោះអញត្រូវទៅរកបទសុបាយយកកូនអញត្រឡប់មកវិញឲ្យបានអ្នកលោកច្បាយស្រុកសូមលោកជួយគិតខ្ញុំផងខ្ញុំមិនចង់ឲ្យកូនខ្ញុំបានទៅអាវាយុដែលជាមនុស្សក្ររហានោះទេវាធ្វើឲ្យខ្ញុំអាម៉ាស់ខ្លាំងណាស់ពីដំបូងខ្ញុំចង់លើកកូនខ្ញុំឲ្យទៅអ្នកប្រុសមួនទៅវាស័ក្តិសមនឹងកិត្តិយសរបស់ខ្ញុំតែដោយសារព្រះអង្គត្រូវជ្រើសរើសកូនខ្ញុំយកទៅធ្វើជាប្រស្នំឯកទើបពិធីភ្ជាប់ពាងត្រូវរលាយឥឡូវសូមលោកម្ចាស់ជួយរកមធ្យោបាយនាំកូនខ្ញុំឲ្យត្រឡប់មកវិញខ្ញុំនឹងចាត់ចែងរៀបការឲ្យអ្នកប្រុសមួនភ្លាមលោកពុកជួយផងទៅខ្ញុំនៅតែចង់បានអូនផាត់មកធ្វើជាប្រពន្ធដដែលរាល់ថ្ងៃនេះខ្ញុំដេកមិនលក់បក់មិនលហើយបាញ់មិននឹកទឹកមិនស្រេកដោយសារតែចាញ់ចិត្តអាវាយុការពីលើកមុនវាវាយធ្វើបាបខ្ញុំខ្ញុំមិនទាន់ជំរះបញ្ជីជាមួយវាផងឥឡូវមកធ្វើជាមៀជ្រែកបេះដូងខ្ញុំទៀតចុះឯងចង់ឲ្យអញជួយយ៉ាងម៉េចបើពេលនេះព្រះអង្គបានប្រទានមង្គលការឲ្យពួកគេទៅហើយនោះឲ្យតែលោកច្បាយស្រុករួមកំណត់ជាមួយខ្ញុំធានាថាប្រកាសជាអាចយកកូនខ្ញុំមករៀបមង្គលការជាមួយអ្នកប្រុសមួនវិញបានមែនហើយរឿងមធ្យោបាយមិនអត់ទេព្រោះម្ដាយវាយុនៅក្នុងកណ្ដាប់ដៃយើងនៅឡើយឲ្យតែអាចបញ្ឆោតណាផាត់មកដល់ផ្ទះបានយើងរៀបការភ្លាមភ្លាមបើសិនជាអវយុមកអុកលុកតវ៉ាយើងចាប់ម្ដាយវាយកទៅគម្រាមទៅអវ័យអវ័យប្រកាសជាត្រូវចាប់គំនិតរបស់អូនបងយល់ស្របឥឡូវអ្នកភ័យឆាប់ផ្ញើសម្បត្តិទៅឲ្យណផាត់ទៅប្រើល្បិចយ៉ាងណាក៏ដោយឲ្យតែកូនជឿត្រឡប់មកផ្ទះចាចាលោកម្ចាស់ប្រពន្ធសំឡាញ់ថ្ពាល់អូនក្រអូបណាស់ក្រអូបជាងផ្កាដែលរីកក្នុងសួននេះទៅទៀតបងថាមិនចិនណៃទេសម្ដីនេះជាសម្ដីព្រះនារីនតាបងឯងតាំងពីបានធ្វើជាមើលឯងបំរើព្រះអង្គមកតាមានបានថាប់ថ្ពាល់ស្រីផ្សេងដែរទេអត់ទេបងហ៊ានស្បន់ជ្រមុះបងទុកថាប់តែថ្ពាល់អូនម្នាក់គុណមួយជីវិតនេះបងប្រាថ្នាថាប់តែអូនមួយទីប្រពន្ធសំឡាញ់ហើយបងក៏មិននឹកស្មានថា
ព្រះអង្គប្រតិទានមង្គលការឲ្យយើងដែរមែនហើយអ្វីៗប្រៀបដូចជាសបិនអញ្ចឹងពីដំបងអូនអស់សង្ឃឹមនៅពេលដែលគេបញ្ជូនអូនឲ្យមកធ្វើជាព្រះស្នំឯងតែមិននឹកស្មានថាបានជួបបងនៅទីនេះសោះហើយយើងក៏បង្ហាញភក្តីភាពស្នេហារបស់យើងនៅចំពោះព្រះភ័ក្រព្រះអង្គធ្វើឲ្យព្រះអង្គរំភើបព្រះទ័យក៏ប្រទានមង្គលការឲ្យពួកយើងតែម្ដងពេលនេះសុបិនស្នេហាយើងបានខ្លាចជាការពិតហើយបងនឹងមិនឲ្យសុបិនអាក្រក់កើតឡើងក្នុងភក្តីភាពស្នេហាយើងទីនៅរឿងមួយទៀតបងកំពុងតែរមត់សុបាយធ្វើពាក្យបណ្ដឹងប្តឹងលោកចៅវាយស្រុកដែលបានចាប់ម្ដាយបងទៅធ្វើទរណកម្មឲ្យធ្វើជាអ្នកបម្រើនៅក្នុងផ្ទះគាត់ដូចជាទាសីបងអាណិតម្ដាយណាស់មិនដឹងថាគាត់រងទុក្ខវេទនាប៉ុណ្ណាទីអឺបាញ់ចឹងបងឆាប់រមត់សុបាយជួយរំដោះគាត់យកមកវិញទៅគាត់ប្រហែលជាលំបាកខ្លាំងហើយសូមជម្រាបលោកម៉ឺនឯកលោកស្រីមានសម្បត្តិផ្ញើមកពីស្រុកអដុងចាប្រហែលជាអ្នកម៉ែផ្ញើមកហើយឲ្យមកខ្ញុំអ្នកម៉ែអ្នកម៉ែមានរឿងអីអូនអ្នកម៉ែគាត់វិលមកធ្លាក់ទៅលើកំចដាផ្ទះឥឡូវស្លាប់មិនទាន់ដឹងខ្លួនទេខ្ញុំត្រូវតែទៅមើលម៉ែឥឡូវនេះភ្លាមបងចឹងបងទៅជាមួយអូនព្រោះទោះជាយ៉ាងណាក៏គាត់ជាម្ដាយក្មេងបងដែរចាអេយុណផាត់ប្រងនាំគ្នាទៅណានឹងគ្នាជូនប្រពន្ធទៅមើលម្ដាយនៅឯស្រុកព្រោះគាត់មានគ្រោះថ្នាក់ធ្លាក់ពីលើចណ្ដើរផ្ទះស្លាប់មិនទាន់ដឹងខ្លួនទេគ្នាពឹងឯងឲ្យជួយទៅជម្រាបលោកអបរាជផងព្រោះប៉ុន្មានថ្ងៃនេះគ្នាមិនបានចូលទៅជ្រៀងថ្វាយព្រះអង្គត្រង់ព្រះសណ្ដាប់ទេអើមិនអីទេចាំគ្នាទៅជម្រាបលោកអបរាជឲ្យបងនូបងនូឯណាម៉ែអូយកូនស្រីម្ដាយកូនមកដល់ហើយឯងម៉ែកំពុងតែទន្ទឹងមើលផ្លូវកូនឡើងផ្សារភ្នែកអត់ទៅហើយកូនមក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 ចូលមកកូនចូលមកម៉ែចុះគេផ្ញើសម្បត្តិទៅប្រាប់ថាម៉ែធ្លាក់ទៅលើផ្ទះដួលសន្លប់នោះមិនបានជាម៉ែអើអ្នកយ៉ាងម៉េចយើងនឹកកូនរបស់យើងចង់ហៅមកលេងផ្ទះមិនបានទេសម្បត្តិដែលយើងផ្ញើទៅគឺជាធ្នាក់ចង់ឲ្យកូនយើងមករកយើងតែប៉ុណ្ណោះអ្នកម៉ែនេះអ្នកម៉ែខកខ្ញុំម៉េចមិនក៏អ្នកម៉ែធ្វើបែបនេះដឹងទេថាធ្វើអញ្ចឹងបែដោះរបស់កូនវាខ្ទេចខ្ទាំខ្លាំងណាស់អ្នកម៉ែបងនោះនេះបងនោះរួមគំនិតជាមួយអ្នកម៉ែបងប្រាក់ខ្ញុំមែនទេអូយទេអត់ទេអូនផាត់បងមិនបានធ្វើអញ្ចឹងទេអ្វីគឺអ៊ំស្រីជាអ្នករៀបចំឲ្យទាំងអស់ហ្នឹងមែនម៉ែចង់ឲ្យកូនមកក៏ព្រោះតែម៉ែមិនអស់ចិត្តពេលដែលកូនត្រូវបានខ្លាចជាស្រីដែលមានកិត្តិយសខ្ពង់ខ្ពស់ជាងគេនៅក្នុងព្រះនគរហើយហេតុអីបានជាអ្វីរលាយដោយសារតែអាប្រុសឈាមខ្មៅម្នាក់នេះហាឯងមកបំផ្លាញអនាគតកូនស្រីអញធ្វើឲ្យអញខ្មាស់គេអស់ពេញទាំងស្រុកអស់ពេញទាំងនគរដូច្នេះអញមិនសុខចិត្តជាដាច់ខាតអញត្រូវតែយកកូនស្រីអញត្រឡប់មកវិញមិនបាច់និយាយអីវែងឆ្ងាយទេអ្នកភ័យនាំតែយប់យូរសុបិនច្រើនពួកឯងឆាប់ចាប់ខ្លួនវាព្រៀបហើយយកទៅចងនៅព្រៃឫស្សីខាងក្រោយធ្វើទរណកម្មវាឲ្យខ្លាំងបំផុតហើយអ្នកភ័យឆាប់នាំកូនកមុំទៅតែងខ្លួនយកមកសំពះផ្ទឹមកាតែម្ដងទៅលោកច្វាយស្រុកលោកធ្វើនេះមិនខ្លាចព្រះរាជបញ្ជារបស់ព្រះអង្គទេហ៎មង្គលការខ្ញុំគឺព្រះអង្គទ្រង់ព្រះរាជទានណាយើងខ្លាចយើងខ្លាចរាជបញ្ជាព្រះអង្គតែយើងមិនខ្លាចឯងទេហឺកាលពីលើកមុនឯងនាំគ្នាវាយធ្វើបាបកូនប្រុសយើងរហូតបែកមុខបែកមាត់យើងមិនទាន់ជម្រះបញ្ជាជាមួយឯងនៅឡើយថ្ងៃនេះយើងនឹងឲ្យឯងសងទាំងការទាំងដើមមកវិញឆាប់ចាប់ខ្លួនវាទៅពួកឯងហ៊ានណាកុំជួលមកអីសោះណាយើងសុកចិត្តតស៊ូប្រយុទ្ធរហូតដល់ស្លាប់ក៏យើងការពារប្រពន្ធយើងមិនឲ្យទៅរៀបការជាមួយអ្នកផ្សេងដែរញ៉ើអាមមីងមិនស្គាល់ភ្លើងចាំមើលឯងតស៊ូយកប្រពន្ធឬក៏យកម្ដាយម៉ែកូនយូ
កូនយកកុំគិតពីម៉ែអីកូនឆាប់នាំប្រពន្ធរត់ទៅម៉ែមិនអីទេម៉ែអាចទ្រាំបានទេម៉ែខ្ញុំមិនទុកឲ្យម៉ែរងទុកវេទនាតែឯងទៀតទេពួកឯងកំសាកណាស់ធ្វើឲ្យយើងមិនកើតចាំបណ្ដាយើងមកបង្ខំយើងបើខ្លាំងណាស់តស៊ូប្រយុទ្ធជាមួយយើងមួយទល់នឹងមួយទៅមិនហើយពួកអាកំសាកពួកអាអ្នកមានថោកទាបហេតុអីក៏ចង់ពង្រត់ពង្រះស្នេហារបស់ខ្ញុំម៉ែក៏ដូចគ្នាម៉ែធ្វើបែបនេះមិនអាណិតកូនទេកូនផាត់តើនៅក្នុងលោកនេះមានម្ដាយឯណាមិនស្រឡាញ់កូនម្ដាយឯណាដែលមិនចង់ឲ្យកូនបានល្អមានកិត្តិយសខ្ពង់ខ្ពស់នោះកូនស្ដាប់ម៉ែណាកូនលែងស្រឡាញ់អាប្រុសឈាមថោកម្នាក់នេះទៅវាមិនអាចផ្ដល់សុភមង្គលឲ្យកូនបានទេកូនមករៀបការជាមួយអ្នកប្រុសមុនវិញនោះជីវិតកូននឹងបានល្អប្រសើរណាស់កូនទេខ្ញុំមករៀបការជាដាច់ខាតប្តីខ្ញុំមានតែម្នាក់គត់គឺបងជូបានហើយលខោនសម្ដែងប៉ុណ្ណឹងល្មមចប់ហើយអាខ្មៅអាជួមឆាប់ចាប់ខ្លួនវាទៅបើវាហ៊ានតដៃសម្លាប់ម្ដាយវាទុកជាការព្រមានបានប្រុសអូនផាត់បងសុំទោសបងជាប្តីមិនបានការដែលការពៀប្រពន្ធខ្លួនឯងមិនបានបើមានជាតិក្រោយមែនបងនឹងសងអូនវិញគ្រប់យ៉ាងហើយបងនឹងការពៀអូនរហូតដល់ដង្ហើមចុងក្រោយទេមិនមែនជាកំហុសបងទេពួកគេថោកទាបណាស់ចាប់មិនអាយបងមកគម្រាមបងជីវិតមិនអាយបងមានគុណធំលើសប្រតិពីអូនមិនអាចឈមមើលគេធ្វើបាបមិនអាយបងបានទេបងជូបងជូទៅឆាប់អូវីយោទៅម៉ែម៉ែអូនផាត់អូនផាត់បងជូបងជូមិនហើយអាយុប្រមាណខ្សែតៃមុននេះគឺជាការសងសឹកដែលឯងវាយធ្វើបាបអញកាលពីលើកមុននៅ100ខ្សែតៃទៀតជារង្វាន់ដែលឯងហ៊ានបញ្ចេញដណ្ដើមស្នេហ៍អញស្លាប់ទៅអូយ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 បានហើយកូនមុនទុកអស់អាខ្មៅនឹងអាចោមវិចិត្រការបន្តទៀតចុះកូនទៅរៀបចំខ្លួនទៅព្រោះពេលវេលាល្អសម្រាប់កូនកាន់តែគៀកមកដល់ហើយបាទពុកណែពួកឯងត្រូវតែផ្ដល់រង្វាន់ខ្សែតៃឲ្យវាទាល់តែគ្រប់ចំនួនរួចហើយយកទឹងបិលមកចេះលើខ្លួនវាឲ្យវាឈឺផ្សារហូតទាល់តែស្លាប់សប្បាយចិត្តណាស់វើយបងនោះខ្ញុំមិនព្រមរៀបការជាមួយអាមុនទេបងខ្ញុំមិនបានជួបបងជូខ្ញុំសុខចិត្តស្លាប់ផាត់អូនបងដឹងពីទំហំស្នេហាអូនហើយថាអូនស្រឡាញ់បងយុប៉ុណាតែពេលនេះបងក៏មិនដឹងថាជួយអូនយ៉ាងម៉េចដែរបើយើងជាប់ខំនៅក្នុងបន្ទប់នេះទៅហើយនោះផាត់កូនកូនពេលនេះដល់ពេលដែលចេញទៅសំពះផ្ទឹមហើយណាកូនកូនកុំនៅនឹកអាឡោះអាឡៃអាប្តីចង់មកសៀតនឹងទៀតកូនកូនជឿតាមតម៉ែទៅជីវិតកូននឹងបានល្អអ្នកម៉ែខ្ញុំសូមវល់ដល់លែងខ្ញុំឲ្យទៅជួបប្តីខ្ញុំទៅបើមិនចឹងទេគឺកូនមិនអាចរស់នៅលើលោកនេះបានទៀតទេនាងឯងនេះគម្រាមអញហ៎អញចិញ្ចឹមតាំងពីតូចរហូតដល់ធំមិននឹកស្មានថានាងឯងសងគុណអញដោយរបៀបនេះសោះអំស្រីខ្ញុំសុំវល់ជប់ធ្វើបែបនេះទៀតទៅទោះជាបង្ខំអូនផាត់ឲ្យរៀបការក៏គ្មានន័យដែរឬមួយអំស្រីចង់ឃើញសាក់សពកូនយីទាំងអ្នកបំរើទាំងម្ចាស់សុទ្ធតែប្រឆាំងជាមួយអញ
ទោះជាយ៉ាងណានំវាមិនដែលធំជាងនាងទេកូនស្រីម្ដាយពេលនេះកូនមានប្តីតាមអ្វីដែលម៉ែជ្រើសរើសឲ្យហើយកូនប្រកាសជាមានក្តីសុខឈប់សិនត្រូវតែបញ្ឈប់ពិធីមង្គលការនេះភ្លាមម៉ងជូម៉ងមកជួយអូនហើយម៉ងជូអាយុឯងមិនទាន់ងាប់ទេអញជីវិតថ្លៃណាស់វើយម្ដងនេះពួកឯងត្រូវតែចប់ឯងសំអាងអីក៏ក្អៀងក្អាងម្ល៉េះហ៎គឺសំអាងព្រះរាជបញ្ជាព្រះអង្គដែលឲ្យយើងយកមហាមខុនមកគលការខុសច្បាប់របស់ពួកឯងហ៎រាជបញ្ជាព្រះអង្គលោកច្បាយស្រុកហេតុអីក៏លោកថ្លើមធំហ៊ានចាប់ប្រពន្ធគេយកទៅរៀបការជាមួយនឹងកូនប្រុសខ្លួនឯងដូច្នេះទូបង្គំសូមព្រះរាជទានទោសទូបង្គំដឹងខុសហើយដោយសារតែជឿតាមម្ដាយនាងផាត់មកលួងលោមទូបង្គំក្រោយពីកូនស្រីគាត់មិនបានធ្វើជាស្នំឯងព្រះអង្គក៏កើតទុក្ខមិនសុខចិត្តទៅឲ្យទូបង្គំរមត់ជួបបាយបញ្ឆោតកូនស្រីឲ្យទៅរៀបការជាមួយកូនប្រុសទូបង្គំវិញទើបបានជាទូបង្គំឆ្លោះឆ្លួយដូច្នេះក្រាបទូលម៉ែផៃហេតុអីក៏អ្នកហ៊ានធ្វើបែបនេះក្រែងដឹងដែរថាយើងប្រទានមង្គលការឲ្យមិនយុនិងណផាត់រៀបការជាប្តីប្រពន្ធនឹងគ្នាហេតុអីក៏អ្នកនៅតែមានអ្នកចង់បំបែកបំបាក់ស្នេហាកូនទៀតអ្នកមិនស្ដាយអាយុជីវិតកូនទៀតឬចង់ឲ្យកូនលះបង់ជីវិតព្រោះតែក្តីស្នេហាដូចទុំទាវព្រះអង្គព្រះអង្គសូមករណាដល់ខ្ញុំម្ចាស់ផងដោយសារខ្ញុំម្ចាស់ល្ងឹតល្ងងនឹងរងនៅភាពអាម៉ាស់ដែលមិនយុណាទៅធ្វើរឿងមិនគប្បីជាមួយកូនស្រីរបស់ខ្ញុំម្ចាស់ដោយរំលងប្រពៃណីទៅខ្ញុំម្ចាស់កើតទុកមិនសុខចិត្តធម្មតាក្នុងនាមជាម្ដាយតែងតែចង់ឲ្យកូនបានល្អមានមុខមានមាត់ខ្ពង់ខ្ពស់តែគេបែរជាមកបំផ្លាញអនាគតកូនស្រីរបស់ខ្ញុំម្ចាស់ហើយម៉ែផៃការគិតបែបនេះមិនត្រឹមត្រូវទេស្នេហាមនុស្សម្នាក់ម្នាក់ដែលកើតឡើងគឺជានិស្ស័យដែលចាំមកពីបបេបើពួកគេស្រឡាញ់គ្នាទៅហើយយើងមិនគួរពង្រត់ស្នេហាគេទេយើងទទួលស្គាល់ថាមិនយុបានធ្វើខុសតែគេក៏ស្ម័គ្រស្មោះជាមួយនឹងណផាត់កូនអ្នកដែរក្នុងលោកនេះមនុស្សដែលមានស្នេហ៍ស្មោះហ៊ានលះបង់ជីវិតការពារមនុស្សដែលខ្លួនស្រឡាញ់មានមិនច្រើនទេអញ្ចឹងហើយបានជាយើងចាត់ទុកថាអ្នកមានសំណាងដែលមានកូនប្រសាល្អហើយស្រឡាញ់កូនអ្នកអស់ពីចិត្តចំណែកលោកច្បាយស្រុកដែលយកអំណាចបនស័កទៅគៀបសង្កត់លើប្រជារាស្រ្តស្លូតត្រង់និងចាប់បង្ខាំងម្ដាយមើលយុឲ្យគាត់ធ្វើការធ្ងន់ធ្ងរព្រោះតែរឿងហេតុដែលបង្កឡើងដោយកូនខ្លួនឯងជារឿងបំពានច្បាប់ខ្លាំងណាស់មិនតែប៉ុណ្ណោះលោកហ៊ានប្រឆាំងនឹងរាជបញ្ជាយើងទៀតផងក្រាបទូលព្រះអង្គរឿងនេះពិតប្រាកដណាស់គាត់យកម្ដាយទូបង្គំទៅគំរាមដើម្បីឲ្យណផាត់ព្រមរៀបការជាមួយកូនគាត់ហើយបញ្ជាឲ្យកូនចៅចាប់ទូបង្គំយកទៅចងនៅព្រៃឫស្សីវាយធ្វើបាបទូបង្គំស្ទើរតែស្លាប់ពេលនោះបើមិនយកទៅជួយទូបង្គំមិនទាន់ទេទូបង្គំនឹងបាត់បង់ជីវិតហើយណែអាចំយកទឹកបិលមកស្រោចលើខ្លួនវាតែឲ្យដឹងរសជាតិថាវាយ៉ាងម៉េចអាកុំព្រួយអញត្រៀមរួចស្រេចហើយត្រៀម1 2 3អូយអូយផ្សាណាក្រហាយណាអូយឈឺណាស់លោកអើយអូយនេះគ្រាន់តែជាមេរៀនទី1ទេបន្តិចទៀតយើងនឹងយកទឹកឃ្មុំមកស្រោចលើឯងម្ដងហើយឲ្យសម៉ោចក្រងវាមករោមស៊ីឯងតតែស្លាប់យ៉ាពួកអាចចង្រៃពួកឯងសាហាវព្រៃផ្សែងណាស់ហ៊ានធ្វើបែបនេះដាក់មិត្តយើងផងហ៎ស្លាប់ទៅ
ពិតជាសាហាវមែនសាហាវខ្លាំងណាស់ក្រាបទូលព្រះអង្គនេះដោយសារតែទូបង្គំឃើញសភាពមិនស្រួលក៏ចាត់ឲ្យមនុស្សលួចទៅស៊ើបមើលទើបដឹងថាមិនយុគនឹងណផាត់ទៅផ្ទះលើកនេះមានរឿងទើបទូបង្គំចូលទៅគាល់ព្រះអង្គសុំព្រះរាជបញ្ជាយកទៅជួយមើលយត់បានទាន់ពេលវេលាកុំអីនឹងកើតសោកនាដកម្មដោយរឿងទុំទាវជាមិនខានក្រាបទូលលោកច្បាយស្រុកលោកសាហាវខូខើពេកហើយដូច្នេះយើងដាក់ទោសលោកដោយដកហូតទ្រព្យសម្បត្តិទាំងអស់និងទួលនីតិរបស់លោកហើយនិរទេសទាំងគ្រួសារឲ្យចេញពីស្រុកនេះទៅនៅព្រំដែនចំណែកនាងផៃយើងដាក់ទោសឲ្យជាប់ឃុំនៅក្នុងព្រះវិហារភ្នំអូដុងនេះរយៈពេល3ឆ្នាំដើម្បីពិចារណាកំហុសរបស់ខ្លួនដែលបានប្រព្រឹត្តកន្លងមករាជបញ្ជារបស់យើងមានសុពលភាពចាប់ពីពេលនេះទៅអ្នកទាំងអស់គ្នាដែលបានប្រព្រឹត្តខុសត្រូវព្រះអង្គដាក់ទោសទៅតាមកំហុសរបស់ខ្លួនចំណែកមើលយុនិងណផាត់បានរួមរស់ជាគ្នាចាប់តាំងពីគ្រានេះទៅដោយគ្មានអ្នកណាមកបំបែកបំបាក់ស្នេហាគេទាំងពីរបានទៀតឡើយម៉ែមីងកំពុងធ្វើអីនឹងអឺម៉ែកំពុងតែនាំគ្នារៀបចំវិចនំសំចេកយកទៅជូនអ្នកតឡងនឹងណាកូនអូនេះម៉ែទៅសួរសុខទុក្ខម៉ែផៃមែនទេអូព្រោះម៉ែខានតលេងគាត់យូរដែរហើយទៅថ្ងៃនេះបបួលមីងរបស់ឯងវិចនំសំបន្តិចយកទៅជូនគាត់អាអញ្ចឹងប៉យឯងទៅរើសអស់ទៅណាយកមកដុតស្ងោនំចាំឆ្អិនហើយមីងឲ្យឯងភ្លក់មុនគេណាបាទមីងអ្នកតឡងខ្ញុំគ្មានអ្វីផ្ញើទេគឺមានតែបន្តិចបន្តួចគឺនំសំនេះហើយនឹងរបស់ក្រៀមក្រោះទុកសម្រាប់ហូបចុកព្រោះពេលចូលវសានេះគឺមានតែប៉ុណ្្នឹងទេមិនអីទេអ្នកតែប៉ុណ្េះគ្រប់គ្រាន់ហើយព្រោះកូនផាត់និងយុនេះឧស្សាហ៍មកមើលខ្ញុំណាស់អ្នកម៉ែខាននេះមេឃភ្លៀងសម្បោមុះណាស់ម៉ែត្រូវថែរក្សាសុខភាពផងហើយកុំសម្រានក្រៅមុងឲ្យសោះណាខ្លាចកើតជំងឺគ្រុនឈាមមែនហើយអ៊ំជំងឺគ្រុនឈាមมันអាចធ្វើប្រហែលបានទេយកល្អត្រូវទៅការពារប្រសើរជាងព្យាបាលម៉ែនេះមុងថ្មីខ្ញុំទិញមកជូនម៉ែព្រោះខ្ញុំឃើញមុងនោះវាចាស់ហើយអរគុណហើយកូនមកដល់ពេលនេះទើបម៉ែដឹងថាមាសប្រាក់มันពិបាករកទេតែទឹកចិត្តកូនប្រសាពិបាករកណាស់ម៉ែអរគុណដែលកូនស្រឡាញ់កូនរបស់ម៉ែនិងយកចិត្តទុកដាក់មើលថែម៉ែពីថ្ងៃនេះទៅទោះជាម៉ែស្លាប់ក៏ម៉ែអស់ចិត្តដែរក៏មានប្រសាអញ្ចឹងអីអ៊ំអ៊ំប្រកាសជាអាយុវែងព្រោះវាយុនិងណផាត់អត់ទាន់មានចៅឲ្យអ៊ំពោទេនិយាយដល់រឿងនេះពិតជាត្រូវមែនប្រឹងបន្តិចទៅកូនប្រយ័ត្នអត់ចៅឲ្យម៉ែណាអូខ្ញុំប្រឹងហាញតើម៉ែមួយយប់3 4ដងឯណោះតែនៅមិនទាន់មានដំណឹងល្អទៀតណែប្រយ័ត្នចាញ់គ្នាណាយុមើលអូននោះទៅ2ខែហើយណាអូយនិយាយអញ្ចឹងហ៎មិនចេះខ្មាស់គេទេអីអ្នកផៃអើយកំភៃអីណែទៅវិញទុកឲ្យខ្ញុំចាត់ការតែមួយឆ្នាំពីរឆ្នាំគឺមានតែម្ដងសាធុសាធុសាធុឲ្យឆាប់មានទៅចុះព្រោះខ្ញុំកំពុងតែចង់បានចៅផងនៅតែ18ខែទៀតទេខ្ញុំបានទៅនៅផ្ទះវិញហើយសូមឲ្យផ្កាឈូកនេះក្លាយទៅជាស្រីក្រមុំដ៏ស្រស់ស្អាតផងទៅចុះអូពិតជាស្រស់ស្អាតខ្លាំងណាស់ចាប់ពីពេលនេះទៅអូស្អាតណាស់អ្នកម៉ែស្អាតណាស់អើយឲ្យតែកូនចង់បានម៉ែព្រមឲ្យកូនបានទាំងអស់ម៉ែសុំតែមួយយ៉ាងទេគឺកូនកុំចូលទៅក្នុងបន្ទប់នៅខាងក្រោយនោះជាដាច់ខាតឬទេ
នៅពេលដែលបើកទ្វារបន្ទប់នោះភ្លាមស្រាប់តែមានរឿងមួយកើតឡើងអេតានោះជាសភើអ្វីទៅហេតុអីបានជាណាម៉ែទុកខ្ពស់ជាងគេម្ល៉េះឈូកសបានទាញកៅអីដែលនៅក្បែរនោះឈោងយកសៀវភៅនោះរួចបាត់មើលក៏អោបថើបឈូកសដោយក្តីស្រឡាញ់ពេញចិត្តពេញបេះដូងភ្លាមនោះឈូកសក៏ប្រែជាមានសម្រស់ស្រស់ស្អាតឡើងវិញធ្វើឲ្យព្រះអង្គសពព្រះរតីបំផុតមាននិទានមួយបានដំណាលថាមានយាយធ្មប់ម្នាក់រស់នៅក្នុងព្រៃជ្រៅអស់កាលជាច្រើនឆ្នាំយាយធ្មប់ម្នាក់នេះជាធ្មប់ចិត្តល្អនិងបរិភោគតែផ្លែឈើប៉ុណ្ណោះថ្ងៃមួយយាយធ្មប់នោះកើតក្តីអផ្សុកយ៉ាងខ្លាំងក៏គិតថាយើងរស់នៅម្នាក់ឯងក្នុងព្រៃនេះអស់រយៈពេលជាយូរណាស់មកហើយបើសិនជាមានអ្នកណាម្នាក់មករស់នៅជាមួយយើងប្រហែលជាយើងមិនអផ្សុកបែបនេះទេតើយើងធ្វើយ៉ាងម៉េចទៅទើបរកអ្នកមកនៅជាមួយបានអូមែនហើយយើងគិតឃើញហើយពេលនោះយាយធ្មប់ក៏បានហោះទៅស្រះឈូកនឹងជប់ផ្កាឈូកឲ្យคล้ายទៅជាស្រីក្រមុំដ៏ស្រស់ស្អាតម្នាក់មកនៅជាមួយយើងនឹងជប់ផ្កាឈូកសរនេះឲ្យคล้ายជាមនុស្សស្រីដែលមានរូបសម្ផស្សស្រស់ស្អាតអស់ស្រីក្នុងលោកកាសូមឲ្យផ្កាឈូកនេះคล้ายទៅជាស្រីក្រមុំដ៏ស្រស់ស្អាតផងទៅចុះអូពិតជាស្រស់ស្អាតខ្លាំងណាស់ចាប់ពីពេលនេះទៅនាងគឺជាកូនស្រីរបស់យើងហើយដឹងទេចាអ្នកម៉ែអេតើយើងដាក់ឈ្មោះឲ្យកូនស្រីថាម៉េចទៅឲ្យវាសមនឹងរូបសម្រស់ដ៏ស្រស់ត្រកាលបែបនេះឈ្មោះអ្វីក៏បានដែរឲ្យតែអ្នកម៉ែយល់ថាស័ក្តិសមទៅចុះអើបើអញ្ចឹងម៉ែដាក់ឈ្មោះឲ្យកូនថាឈូកសទៅចុះយ៉ាងម៉េចដែរកូនព្រោះម៉ែបានជប់កូនចេញពីផ្កាឈូកសឈ្មោះនេះពិតជាស័ក្តិសមជាមួយកូនខ្លាំងណាស់ចាស់អ្នកម៉ែឈ្មោះនេះខ្ញុំពេញចិត្តណាស់អ្នកម៉ែទីនេះជាផ្ទះរបស់យើងនៅទីនេះកូនអាចទៅបានគ្រប់កន្លែងប៉ុន្តែមានកន្លែងមួយដែលកូនមិនអាចចេញចូលទៅបាននោះគឺបន្ទប់ដែលនៅខាងក្រោយនោះហេតុអីទៅអ្នកម៉ែនៅទីនោះតើមានអ្វីជាអាថ៌កំបាំងមែនទេអ្នកម៉ែអើយធ្វើតាមតាម៉ែប្រាប់ទៅកូនឈូកសក្រោយលឺម្ដាយប្រាប់បែបនេះហើយមិនដែលហ៊ានចូលទៅមើលបន្ទប់នោះទេព្រោះខ្លាចខុសបណ្ដាំឈូកសតែងតែបំរើម្ដាយបានយ៉ាងល្អធ្វើឲ្យយាយធ្មប់សប្បាយចិត្តព្រោះមានកូនស្រីដែលចេះយល់ចិត្តអ្នកម៉ែអញ្ជើញពិសាផ្លែឈើសិនទៅអឺដាក់នៅទីនឹងហើយកូនអឺឈូកសកូនណែតាំងពីព្រឹកមកកូននៅជាមួយម៉ែតើកូនមានចង់បានអ្វីខ្លះដែរទេកូនអ្នកម៉ែតើខ្ញុំអាចសុំសួនផ្កាមួយបានទេអ្នកម៉ែព្រោះនៅទីនេះមានសត្វតែជាដើមឈើធំធំប៉ុន្តែមិនមានផ្កាសោះឡើយអឺបានតើកូនម៉ែនឹងជប់សួនផ្កាដ៏ធំមួយឲ្យកូនណាកូនកូនអរគុណអ្នកម៉ែខ្លាំងណាស់យាយធ្មប់
បានយកចង្កឹះវេទមន្តមកគ្រវីចុះឡើងក៏លេចរូបរាងសួនផ្កាមួយយ៉ាងស្រស់ស្អាតចម្រុះទៅដោយផ្កាគ្រប់ប្រភេទគ្រប់ពណ៌ថែមទាំងមានមេអំបៅជាច្រើនមកចោមរោមផ្កានោះឈូកសឃើញហើយពិតជារំភើបចិត្តខ្លាំងណាស់ព្រោះទីនោះមើលទៅហាក់ដូចជាឋានសួគ៌គេលីអូស្អាតណាស់អ្នកម៉ែស្អាតណាស់អើយឲ្យតែកូនចង់បានម៉ែព្រមឲ្យកូនបានទាំងអស់ម៉ែសុំតែម្យ៉ាងទេគឺកូនកុំចូលទៅក្នុងបន្ទប់នៅខាងក្រោយនោះជាដាច់ខាតឬទេចាស់អ្នកម៉ែអេតើនៅក្នុងបន្ទប់នោះមានអ្វីទៅហេតុអីបានជាអ្នកម៉ែហាមមិនឲ្យខ្ញុំចូលទៅបែបនេះឈូកសចេះតែមិនអស់ចិត្តសោះពីរឿងដែលម្ដាយហាមមិនឲ្យចូលទៅក្នុងបន្ទប់ខាងក្រោយនោះមិនដឹងថាតើមានអ្វីដែលជាអាចកំបាំងនៅទីនោះថ្ងៃមួយឆ្លៀតពេលដែលយាយធ្មប់មិននៅឈូកសបានលួចចូលទៅមើលក្នុងបន្ទប់នោះកូនឈូកសថ្ងៃនេះម៉ែត្រូវចេញទៅខាងក្រៅកូនត្រូវនៅមើលផ្ទះនិងហាមដាច់ខាតមិនត្រូវចូលទៅក្នុងបន្ទប់ដែលនៅខាងក្រៅនោះឡើយណាចាស់អ្នកម៉ែពេលនេះអ្នកម៉ែមិននៅទេតែខ្ញុំត្រូវទៅដឹងឲ្យបានថានៅក្នុងបន្ទប់នោះមានអ្វីទៅហេតុអីបានជាអ្នកម៉ែហាមនោះហាមមិនឲ្យទៅបែបនេះឈូកសសម្រេចថាបើកទ្វារបន្ទប់នោះមើលនៅពេលដែលបើកទ្វារបន្ទប់នោះភ្លាមស្រាប់តែមានរឿងមួយកើតឡើងអេតានោះជាសភើអ្វីទៅហេតុអីបានជាណាម៉ែទុកខ្ពស់ជាងគេម្លេះឈូកសបានទាញកៅអីដែលនៅក្បែរនោះឈោងយកសៀវភៅនោះរួចបើកមើលគ្រាន់តែបើកសៀវភៅនោះភ្លាមស្រាប់តែរឿងចម្លែកមួយបានកើតឡើងអេហេតុអីបានជាស្បែកខ្ញុំប្រែទៅជាជ្រាបជ្រួញយ៉ាងនេះតើមានរឿងអីទៅទេខ្ញុំមិនចង់ចាស់ទេម៉ែម៉ែជួយកូនផងម៉ែម៉ែជួយកូនផងម៉ែម៉ែអើយជួយកូនផងយាយធ្មប់ក្រោយឮសំឡេងកូនស្រែកហៅបែបនេះក៏ហោះមកផ្ទះវិញយ៉ាងប្រញាប់បំផុតសំឡេងឈូកសហៅឲ្យជួយតើមានរឿងអីចេះឈូកសកូនមានរឿងអីទៅកូនអ្នកម៉ែកូនមិនដឹងថាហេតុអីបានជាស្បែកកូនប្រែទៅជាជ្រាវជ្រួញបែបនេះចឹងទេអ្នកម៉ែហើយនេះកូនមានទៅបន្ទប់ដែលម៉ែហាមឃាត់នោះទេអ្នកម៉ែឲ្យកូនសំទោសផងកូនពិតជាបានលបចូលទៅបន្ទប់នោះមែនពេលនោះកូនបានខៃសិភៅមួយក្បាលនៅលើធ្នើខ្ពស់ជាងគេហើយកូនក៏យកសិភៅនោះមកបាក់មើលស្រាប់តែពេលនោះស្បែករបស់កូនក៏ប្រែទៅជាបែបនេះទៅវិញហើយម៉ែបានប្រាប់កូនហើយថាមិនឲ្យកូនចូលទៅក្នុងបន្ទប់នោះទេសិភៅនោះគឺជាសិភៅមិនដាស់សាធ្មប់មើលមានអ្នកណាម្នាក់យកសិភៅនោះទៅបាក់មើលនឹងคลายជាមនុស្សចាស់ភ្លាមមួយរំពេចតែនៅរៀងរាល់ថ្ងៃពេញបរមីនឹងប្រែរូបរាងមកដូចដើមវិញអ្នកម៉ែតើត្រូវធ្វើយ៉ាងម៉េចទៅតើកូនប្រែមកដូចធម្មតាវិញអ្នកម៉ែកូនមិនចង់ខ្លាចជាបែបនេះទេ
មានគឺតលតរុកបរោះម្នាក់មានចិត្តស្មោះនិងជាគូព្រេងរបស់កូនមកថើបកូននោះទើបកូនប្រែមកជាមនុស្សធម្មតាវិញតើបរោះនោះណៃណាទៅម្នាក់នោះគេមិននឹងមកស្រឡាញ់កូនទៅអ្នកម៉ែបើកូនមានរូបរាងបែបនេះនោះរឿងនេះត្រូវពឹងលើកបុណ្យវាសនារបស់កូនហើយកូនត្រូវទៅតាមរកបរោះម្នាក់នោះណាកូនអ្នកម៉ែមានន័យថាកូនត្រូវបែកពីអ្នកម៉ែមែនទេមែនហើយកូននេះជាបណ្ដាសាថ្មប់កូនត្រូវតែធ្វើបែបនេះអ្នកម៉ែកូនសន្យាថានៅពេលដែលកូនរកបរោះដែលស្រឡាញ់កូនពិតប្រាកដបានហើយនោះកូននឹងវិលត្រឡប់មករកអ្នកម៉ែវិញជាមិនខានអើទៅចោះកូនម៉ែជូនពរឲ្យកូនរកឃើញមនុស្សដែលកូនស្រឡាញ់ហើយគេក៏ស្រឡាញ់កូនវិញដូចគ្នាណាកូនចាស់អ្នកម៉ែហាជួយផងជួយខ្ញុំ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 ផងអេដូចជាលឺសំឡេងអ្នកណាហៅឲ្យជួយមានមនុស្សលងទឹកនាងខ្ញុំចុះទៅជួយហើយនាងយ៉ាងម៉េចហើយនាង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 ហាខ្ញុំយល់សុបិនតាតានាងម្នាក់នោះជាអ្នកណាទៅយើងដូចជាមិនដែលឃើញសោះសម្រស់នាងពិតជាស្អាតខ្លាំងណាស់ថ្លែងពីឈូកសក់ឯនេះវិញក្រោយចាក់ចេញពីផ្ទះនាងបានធ្វើដំណើរកាត់ភ្នំកាត់ព្រៃព្រឹក្សារហូតទៅដល់ភូមិមួយដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់អង្គក្សត្រាព្រះនាមព្រះអង្គក្រឹស្ណាពេលទៅដល់ស្រុកភូមិនោះគ្មាននរណាម្នាក់ដឹងថាឈូកសគឺជាស្រីក្រមុំនោះឡើយអ្នកទាំងអស់គ្នាគិតថានាងគឺជាយាយថ្មប់ម្នាក់ប៉ុណ្ណោះផងបងស្រីតាភូមិនេះគេហៅថាភូមិអ្វីដែរទៅបងណែអ៊ំស្រីមិនក៏ហៅខ្ញុំថាបងអញ្ចឹងខ្ញុំមើលទៅអ៊ំអាយុច្រើនជាងខ្ញុំឆ្ងាយណាស់មិនសមហៅខ្ញុំថាជាបងស្រីបែបនេះទេឈុកសរលឺបែបនេះហើយក៏ភ្ញាក់ព្រឺតព្រោះភ្លេចថាពេលនេះសម្រស់ខ្លួនគឺមិនស្អាតដូចមុនអោះខ្ញុំច្រឡំទេខ្ញុំចង់សួរក្មួយថាតាទីនេះគេហៅថាភូមិអ្វីដែរតើក្មួយអូទីនេះគេហៅថាភូមិសុកសានស្ថិតក្រោមការគ្រប់គ្រងពីព្រះមហាក្សត្រព្រះនាមថាគ្រឹស្ណាអអរគុណហើយក្មួយតាយើងត្រូវទៅណាទៀតទៅបើនៅទីនេះយើងមិនស្គាល់អ្នកណាម្នាក់ឡើយព្រះអង្គគ្រឹស្ណាយាងមកដល់តានេះជាព្រះអង្គម្ចាស់គ្រឹស្ណានោះថ្ងៃនេះយើងនឹងសាកល្បងចិត្តអ្នកនៅទីនេះម្ដងតើពួកគេមានទឹកចិត្តស្មោះត្រង់ចំពោះយើងដែរទីប្រសិនបើមាននរណាម្នាក់រើសបានកញ្ចប់មាសយើងហើយព្រមប្រគល់កញ្ចប់មាសនោះមកឲ្យយើងវិញយើងនឹងយកគេចូលក្នុងព្រះរាជវាំងពេលនោះព្រះអង្គក្រឹស្ណាក៏ធ្វើជាជ្រុះកញ្ចប់មាសនៅគៀនដើមឈើមួយនៅក្នុងកញ្ចប់មាសនោះព្រះអង្គក៏បានសរសេរអក្សរដាក់នៅក្នុងនោះថាបើនរណាម្នាក់រើសបានកញ្ចប់មាសនេះ
ត្រូវយកទៅកាន់ព្រះបរមរាជវាំងភ្លាមពេលក្បួនដង្ហែព្រះអង្គក្រឹស្នាទៅបាត់គ្រប់គ្នាបានរំសាយទៅផ្ទះរៀងរៀងខ្លួនចំណែកឈូកសព្រោះតែគ្មានផ្ទះនឹងគេក៏ទៅជ្រកនៅក្រោមដើមឈើហើយក៏បានឃើញកញ្ចប់មាសនោះមានតែទីនេះទេមើលទៅដែលអាចឲ្យយើងជ្រកកាន់បានអេជាកញ្ចប់ស្អីអញ្ចេះហាមាសអូយបើមាននរណាម្នាក់រើសបានកញ្ចប់មាសនេះសូមយកមកប្រគល់ឲ្យយើងនៅព្រះបរមរាជវាំងឃើញសម្បត្តិភ្លាមឈូកសប្រញាប់ដើរទៅកាន់ព្រះបរមរាជវាំងដើម្បីយកមាសនេះទៅប្រគល់ឲ្យព្រះអង្គវិញអ៊ំស្រីតើអ៊ំស្រីគឺជាអ្នកដែលរើសបានកញ្ចប់មាសនោះមែនទេព្រះបោះព្រះអង្គខ្ញុំម្ចាស់គឺជាអ្នករើសបានកញ្ចប់មាសនេះហើយក៏ឃើញមានសម្បត្តិមួយនៅក្នុងកញ្ចប់នេះសរសេរថាបានអ្នកណាម្នាក់រើសបានកញ្ចប់មាសនេះសូមយកមកប្រគល់នៅព្រះបរមរាជវាំងតើខ្ញុំម្ចាស់យកមកប្រគល់ជូនវិញព្រះបោះម្ចាស់យើងឃើញថាអ្នកពិតជាមានចិត្តស្មោះត្រង់មែនកញ្ចប់មាសនេះយើងគ្រាន់តែចង់ដឹងថាតើនរណាម្នាក់ទៅដែលមានទឹកចិត្តមិនលោភលន់ហើយព្រមប្រគល់កញ្ចប់មាសនេះមកឲ្យយើងវិញពេលនេះយើងរកបានហើយព្រះបោះព្រះអង្គកញ្ចប់មាសនេះខ្ញុំម្ចាស់បានប្រគល់ជូនព្រះអង្គវិញហើយដូច្នេះតើខ្ញុំម្ចាស់អាចត្រឡប់ទៅវិញបានទេព្រះបោះម្ចាស់កុំទាន់ទៅណាយើងចង់ដឹងថាតើអ្នកជាណាហើយរស់នៅជាមួយអ្នកណាខ្លះព្រះបោះព្រះអង្គខ្ញុំម្ចាស់មានឈ្មោះថាឈូកសគឺជាអ្នកដំណើរមកឆ្ងាយទេមកដល់ទីនេះគឺខ្ញុំម្ចាស់គ្មានញាតិសន្តានទេព្រះបោះម្ចាស់ចុះបើសិនជាយើងព្រះរាជទានឲ្យអ្នកនៅក្នុងវាំងនេះតើអ្នកគិតយ៉ាងម៉េចដែរជាគុណបំណាច់ដ៏ធំវិសេសវិសាលណាស់ព្រះអង្គម្ចាស់ចាប់ពីពេលនោះមកឈូកសក៏មករស់នៅក្នុងព្រះបរមរាជវាំងនិងធ្វើជាភិលៀងជំនិតរបស់ព្រះអង្គក្រឹស្នាផ្ទាល់តែម្ដងព្រោះព្រះអង្គគិតថាឈូកសគឺជាមនុស្សស្មោះត្រង់ព្រះអង្គសាយផ្លែឈើសន្តើព្រះបោះម្ចាស់ទុកនៅទីនេះចុះថ្មនេះហើយអ្នកមិនទាន់សម្រាកទីមែនទីនៅទេព្រះអង្គខ្ញុំម្ចាស់អ្នកមិនទាន់ងងុយទេរងចាំឲ្យព្រះអង្គផ្ទំលក់ជាមុនសិនព្រះបោះខ្ញុំមើលទៅអ្នកដូចជាមាននិស្ស័យណាស់មិនដឹងថាហេតុអីបានជាខ្ញុំចូលចិត្តរឹកពីអ្នកខ្លាំងម្ល៉េះអូជាកិត្តិយសខ្ញុំម្ចាស់ណាស់ព្រះបោះម្ចាស់បានហើយយើងផ្ទំហើយអ្នកឆាប់សម្រាកដែរចុះព្រះបោះព្រះអង្គបន្ទាប់ពីព្រះអង្គក្រឹស្នាផ្ទំលក់ទៅឈូកសក៏ទម្រិតខ្លួនលក់នៅក្បែរនោះដែរយប់នេះព្រះច័ន្ទរះមូលក្រឡង់ស្អាតណាស់ព្រោះជាថ្ងៃពេញបរមីតាមបណ្ដាសាធមុំឲ្យទៅដល់ថ្ងៃពេញបរមីឈូកសនឹងប្រែរូបរាងទៅជាស្រស់ស្អាតឡើងវិញចំណែកព្រះអង្គមិនដឹងជាយ៉ាងម៉េចដល់វេលាកណ្ដាលយប់ក៏ភ្ញាក់ផ្ទុំលែងលក់ហើយក៏តតមើលឈូកស
ដែលកំពុងតែសម្រាកនៅក្បែរនោះកំពុងតែតតស្រាប់តែឈូកសប្រែខ្លួនពីចាស់ទៅជាក្មេងយ៉ាងស្រស់ស្អាតធ្វើឲ្យព្រះអង្គគ្រឹស្ណាឃើញច្បាស់ច្បាស់និងព្រះណែនហាហេតុអីបានជាអ្នកឈូកសប្រែទៅជាស្រីស្អាតបែបនេះទៅវិញតើមានរឿងអីទៅតើពិតជាមានអភូតហេតុចម្លែកបែបនេះមែនទេមុខនាងដូចជាប្រហែលប្រហែលអមែនហើយគឺជានារីដែលនៅក្នុងសុបិនយើងនោះតាព្រោះតែចង់ដឹងពីមូលហេតុទើបដាច់ចិត្តដាស់ឈូកសឲ្យងើបឡើងដើម្បីចង់ដឹងថាហេតុអីបានជានាងប្រែជាបែបនេះឈូកសឈូកសព្រះអង្គតើព្រះអង្គមានអ្វីចង់ឲ្យខ្ញុំម្ចាស់បំរើទេព្រះពរម្ចាស់ព្រះអង្គគ្រឹស្ណាក្រោយឃើញរូបសម្រស់ដ៏ស្រស់ស្អាតបែបនេះគិតតែពីសម្លឹងភ្លឹកមិនឆ្លើយតបនឹងឈូកសឡើយព្រះអង្គព្រះអង្គអអះព្រះអង្គហេតុអីព្រះអង្គតតខ្ញុំម្ចាស់បែបនេះព្រះពរតាព្រះអង្គមិនស្រួលខ្លួនទេអមិនមែនទេនាងមកឆ្លុកកញ្ចក់នេះបន្តិចទៅមើលហាព្រះអង្គខ្ញុំម្ចាស់ព្រះអង្គសំប្រិទ្ធទានតោឲ្យខ្ញុំម្ចាស់ផងក្រាបទូលឈូកសតាមពិតមានរឿងអីទៅហេតុអីក៏នាងប្រែរូបរាងបែបនេះបាទខ្ញុំម្ចាស់ទូលព្រះអង្គតាព្រះអង្គនឹងជឿខ្ញុំម្ចាស់ដែរទេព្រះពរម្ចាស់និយាយមកចុះយើងចង់ដឹងថាតើមានរឿងអីកើតឡើងលើនាងគឺខ្ញុំម្ចាស់តើតើមានអាយុ18ឆ្នាំតែប៉ុណ្ណោះព្រោះតែត្រូវបណ្ដាសាតើធ្វើឲ្យខ្ញុំម្ចាស់ខ្លាចតើជាមនុស្សចាស់ស្បែកជ្រៀលជ្រួញបែបនេះប៉ុន្តែរាល់ថ្ងៃនៅថ្ងៃពេញបរមីខ្ញុំម្ចាស់នឹងប្រែមកជារូបរាងធម្មតាបែបនេះព្រះពរម្ចាស់តើនឹងមានវិធីណាដែលធ្វើឲ្យរូបរាងនាងនៅរសាស្អាតបែបនេះវិញរហូតដល់ទីមានគឺតើតើខ្ញុំម្ចាស់បានជួបជាមួយនឹងបរោះដែលមានចិត្តស្មោះត្រង់និងជាគូព្រេងនឹងគ្នាហើយគេមកថាខ្ញុំម្ចាស់នោះទៅសម្រាប់ខ្ញុំម្ចាស់ប្រែខ្លះជាកំមុំវិញធម្មតាព្រះអង្គចុះពេលនេះតើនាងរកបានហើយឬនៅនៅទេព្រះអង្គខ្ញុំម្ចាស់គ្មានសង្ឃឹមថានឹងអាចរកឃើញបរោះម្នាក់នោះទេព្រោះរូបរាងខ្ញុំម្ចាស់មានសភាពជ្រាលជ្រួញហើយចាស់បែបនេះទៀតតើនឹងមានបរោះណាមកស្លាញ់ខ្ញុំម្ចាស់ទៅព្រះពរម្ចាស់ឈូកសហេតុអីយើងមានចិត្តអាណិតនាងខ្លាំងម្ល៉េះហើយហេតុអីបានជានាងតែងតែមកនៅក្នុងសុបិនយើងបែបនេះទាំងព្រះអង្គនិងឈូកសនិយាយគ្នារហូតដល់ភ្លឺគ្រាន់តែពន្លឺព្រះអាទិត្យរះឡើងភ្លាមឈូកសប្រែរូបរាងជាមនុស្សចាស់វិញមួយរំពេចពេលនេះនាងប្រែរូបរាងជាមនុស្សចាស់វិញហើយឈូកសព្រះពរព្រះអង្គខ្ញុំម្ចាស់បានដឹងជាមិនរួចទៅហើយព្រះពរពីមួយថ្ងៃទៅមួយថ្ងៃព្រះអង្គគ្រឹស្ណាកាន់តែអាណិតឈូកសឡើងធ្វើឲ្យព្រះអង្គអាចដឹងថាព្រះអង្គពិតជាបានសពព្រះហឫទ័យលើឈូកសទៅហើយនៅយប់មួយពេលឈូកសយកផ្លែឈើទៅថ្វាយព្រះអង្គគ្រឹស្ណា
ព្រះអង្គក៏និយាយត្រង់ត្រង់ជាមួយឈូកសឈូកសយើងដឹងថាពេលនេះនាងកំពុងតែស្វែងរកអ្នកដែលមានចិត្តស្មោះនិងជាគូព្រេងរបស់នាងដើម្បីធ្វើឲ្យសម្រស់នាងបានប្រែដូចដើមវិញប៉ុន្តែយើងថាបើនាងធ្វើបែបនេះមិនងាយនឹងរកឃើញទេខ្ញុំម្ចាស់ក៏មិនដឹងដែរព្រះអង្គរឿងនេះមិនមែនជារឿងងាយឡើយខ្ញុំម្ចាស់ធ្វើចិត្តបានហើយព្រះពរចុះបើយើងនិយាយប៉ុណ្ណេះព្រះអង្គគ្រឹស្ណាក៏អោបថើបឈូកសដោយក្តីស្រឡាញ់ពេញចិត្តពេញបេះដូងភ្លាមនោះឈូកសក៏ប្រែជាមានសម្រស់ស្រស់ស្អាតឡើងវិញធ្វើឲ្យព្រះអង្គសពព្រះហឫទ័យបំផុតឈូកសមើលចុះនាងប្រែជាមានរូបរាងស្អាតវិញហើយប៉ុន្មានទេព្រះអង្គមែនហើយនាងមកឆ្លុះកញ្ចក់មើលទៅមែនហើយព្រះអង្គពេលនេះខ្ញុំម្ចាស់មានរូបរាងដូចដើមវិញហើយខ្ញុំម្ចាស់សប្បាយចិត្តខ្លាំងណាស់បើអញ្ចឹងមានន័យថាយើងគឺជាគូព្រេងនឹងនាងហើយត្រូវទីប៉ុន្តែព្រះអង្គខ្ញុំម្ចាស់មិនហ៊ានថ្លាមធំទេព្រះពរម្ចាស់ឈូកសពេលនេះយើងចង់ឲ្យនាងដឹងពីទឹកប្រតិយរបស់យើងចំពោះនាងតាមពិតទៅយើងតាមរនាងជាយូរមកហើយព្រោះនាងគឺជានារីក្នុងសុបិនយើងពេលនេះយើងបានជួបនាងហើយយើងនឹងមិនឲ្យនាងទៅណាឆ្ងាយពីយើងទៀតទេតែខ្ញុំម្ចាស់នៅស្ទាក់ស្ទើរអីទៀតមែនទេខ្ញុំម្ចាស់នៅមានម៉ែនៅចាំនៅឯផ្ទះខ្ញុំម្ចាស់ចង់ទៅជួបម៉ែណាព្រះពរដើម្បីឲ្យម៉ែបានដឹងថាពេលនេះកូនស្រីរបស់គាត់បានរកឃើញបុរសដែលមានចិត្តស្មោះនិងជាគូព្រេងហើយបានយើងនឹងធ្វើតាមនាងចុះប៉ុន្តែខ្ញុំម្ចាស់មានរឿងមួយទៀតចង់ទូលព្រះអង្គមានរឿងអីនិយាយមកចុះម្ដាយខ្ញុំម្ចាស់គឺជាថ្មប្រះពរម្ចាស់ថ្មប៉ែមែនហើយព្រះអង្គប៉ុន្តែព្រះអង្គកុំខ្លាចអីព្រោះម៉ែខ្ញុំម្ចាស់គាត់ចិត្តល្អទេបើម្ដាយនាងគឺចិត្តធ្មប់ចុះនាងខ្ញុំម្ចាស់ត្រូវបានអ្នកម៉ែជប់ចេញពីផ្កាឈូកសមកធ្វើជាកូនតើអ្នកម៉ែដាក់ឈ្មោះឲ្យថាផ្កាឈូកសទៅព្រះពរម្ចាស់យើងយល់ហើយឈូកសនេះប្រហែលជាព្រំលិខិតឲ្យពួកយើងមកជួបគ្នាហើយយើងគួរតែអរគុណដល់អ្នកម៉ែធ្មប់ដែលបានធ្វើឲ្យយើងទាំងពីរនាក់បានជួបគ្នាបែបនេះអ្នកម៉ែពេលនេះខ្ញុំប្រែជារូបរាងស្រស់ស្អាតវិញហើយអ្នកម៉ែអោឈូកសកូនស្រីម៉ែម៉ែពិតជាសប្បាយចិត្តខ្លាំងណាស់ដែលកូនអាចរកឃើញបរិសុទ្ធស្មោះចំពោះកូននិងអាចដោះបណ្ដាសាថ្មប់បានចាស់អ្នកម៉ែហើយបរិសុទ្ធម្នាក់នោះគឺជាព្រះអង្គម្ចាស់គ្រឹស្ណានេះហើយអ្នកម៉ែហាព្រះអង្គម្ចាស់គ្រឹស្ណាឯងព្រះអង្គម្ចាស់សូមឲ្យព្រះអង្គម្ចាស់ជួយមើលថែឈូកសកូនស្រីរបស់ខ្ញុំម្ចាស់ផងកុំរំអីអ្នកម៉ែខ្ញុំនឹងមើលថែឈូកសឲ្យបានល្អបំផុតអ្នកម៉ែកូនមិននេះគឺព្រោះតែចង់ជួយអ្នកម៉ែទៅនៅក្នុងវាំងជាមួយកូនដែរណាអ្នកម៉ែណា
អើយម៉ែមិនទៅទេកូនកូនក៏ដឹងថាម៉ែនេះគឺជាមេធ្មប់ចង់ហោះទៅណាក៏បានមើលចុះម៉ែសប្បាយចិត្តយ៉ាងណានោះម៉ែមិនអាចទៅចោលទីនេះបានទេតែម៉ែជូនពរកូនរស់នៅជុំគ្នាប្រកបដោយសុភមង្គលណាកូនអ្នកម៉ែកូនពិតជាមិនដាច់ចិត្តពីអ្នកម៉ែទេប៉ុន្តែកូនក៏មិនចង់បង្ខំអ្នកម៉ែដែរសុំអ្នកម៉ែថែសុខភាពផងណាអ្នកម៉ែណាអឺទៅចុះកូនម៉ែមិនអីទេចាប់តាំងពីពេលនោះមកឈូកសក៏បានទៅរួមរស់ជាមួយព្រះអង្គនៅឯព្រះបរមរាជវាំងចំណែកយាយធ្មប់មិនទៅណាទាំងអស់សុខចិត្តរស់នៅក្នុងព្រៃតែម្នាក់ឯងរហូតដល់ថ្ងៃស្លាប់ក្រពើក៏បានហក់មកប្រុងនឹងត្របាក់សំស៊ីជាអាហារស្រាប់តែមានហេតុបើអស្ចារ្យមួយបានកើតឡើងចិញ្ចៀនទឹកបានធ្វើឲ្យទឹកមនុស្សខ្លាំងទៅជាដីភ្លាមនោះសំក្រឡេកឃើញពន្លឺច័ន្ទចេញពីកញ្ចក់ទឹកនៅលើធ្នើដ៏ខ្ពស់មួយហៀបនឹងលូកដៃប៉ះកញ្ចក់ទៅហើយស្រាប់តែបិសាចមួយបានចេញមកឯងប្រហើនណាស់ចង់លួចកញ្ចក់ទឹកយើងផងឬយើងនឹងស៊ីឯងបានប្រើដុំពន្លឺភ្លើងអស់សម្ដៅបែបជីវិតអូនទី2ប៉ុន្តែសំនឹងសយបានលើកកញ្ចក់ទឹកឡើងបណ្ដាលឲ្យពន្លឺនោះចាំងជះត្រឡប់មករកយាយខ្មុកវិញកុមារមួយក្រុមកំពុងនាំគ្នាលេងនៅលើវាលស្មៅមួយកន្លែងក្នុងភូមិយ៉ាងសប្បាយរីករាយរំពេចនោះស្រាប់តែមានខ្យល់ចម្លែកបានគួចនាំយកពួកគេទៅដល់ផ្ទះមួយក្រងនៅកណ្ដាលព្រៃជ្រៅទីនេះជាកន្លែងណាម៉ែណៃមើលទៅដូចជាស្ងាត់ម្ល៉េះគួរឲ្យខ្លាចណាស់អូយមើលនោះណោះមានផ្ទះមួយតោះពួកយើងនាំគ្នាទៅមើលសិនម៉ែណៃនាំគ្នាទៅមើលសិនទៅតោះម៉ែណៃតោះពួកក្មេងទាំងអស់គ្នានាំគ្នាដើរសំដៅទៅផ្ទះចម្លែកនោះពួកគេក៏អាចមើលតាមមាត់បង្អួចឃើញមានសត្វតាអាហារឆ្ងាញ់ឆ្ងាញ់នៅពីពេញលើតុមួយរំពេចនោះទ្វារក៏បានបើកដោយខ្លួនឯងហើយសំឡេងមួយបានបន្លឺឡើងគួរឲ្យខ្លាចអូពួកឯងមកដល់ហើយឬនាំគ្នាចូលមកហើយញ៉ាំអាហារទាំងអស់នេះទៅតាមមើលពួកឯងដូចជាឃ្លានខ្លាំងហើយឮដូច្នេះសំក៏ស្រែកខាត់អើយឈប់សិនពួកយើងណាមិនគួរញ៉ាំអាហារទាំងអស់នេះទេតែយ៉ាងឃ្លានណាស់មិនអាចទ្រាំបានទេម៉ែណៃយើងឃ្លានណាស់អូយបើឯងមិនញ៉ាំទេក៏ហីទៅថារួចក្មេងៗក៏នាំគ្នាញ៉ាំអាហារទាំងអស់នោះសំមិនអាចខាត់ពួកគេបានក៏អូសដៃប្អូនស្រីទៅក្បែរជញ្ជាំងបងសំខ្ញុំឃ្លានណាស់ខ្ញុំក៏ចង់ញ៉ាំអាហារទាំងអស់នេះដែរមើលចុះពួកគេកំពុងតែញ៉ាំអាហារយ៉ាងឆ្ងាញ់ទេកុំអីអូនសើយអូនចាំសម្ដីម៉ែពួកយើងបានបដៅទេគាត់ប្រាប់ថាកុំស៊ីតាមឃ្លានកុំហ៊ានតាមចង់ហើយម្យ៉ាងទៀតបងមើលទៅផ្ទះនេះដូចជាចម្លែកខ្លាំងណាស់បន្តិចក្រោយមកស្រាប់តែសំនឹងសើយឃើញមិត្តភក្តិទាំងអស់ហូបបាយខ្លាយខ្លួនទៅជាសត្វចម្លែកមិនបងអង្គយូសំបានអូសដៃប្អូនស្រីរបស់ខ្លួនរត់គេចចេញតាមទ្វារក្រោយ
ប៉ុន្តែពួកគេមិនអាចបើកទ្វារនោះបានទេពួកគេក៏រកមើលកន្លែងពួនដោយភ័យខ្លាចមួយសន្ទុះក្រោយមកសន្ធឹកខ្យល់លាន់វឹបហើយក៏លេចចេញរូបរាងយាយថ្មប់ម្នាក់យាយថ្មប់ផ្សាយក្អាកក្អាយដោយឃើញពួកក្មេងៗបានคล้ายជាសត្វចម្លែកប៉ុន្តែបន្តិចក្រោយស្រាប់តែយាយថ្មប់ប្រែคล้ายជាខឹងយ៉ាងខ្លាំងហើយស្រែកសន្ធាប់ហាតើក្មេងពីរអ្នកទៀតបាត់ទៅណាហាថារួចយាយថ្មប់ក៏ហោះតាមរកកុមារទាំងពីរសំនឹងសោយភ័យណាស់ពីព្រោះពួកគេឮសំឡេងយាយថ្មប់មកកាន់តែគៀកពេលនោះពួកគេបានជួបកណ្ដុរសោះមួយអេក្មេងតូចណែចូលមកពួនក្នុងរូងខ្ញុំសិនតើភ្លាមនោះយាយថ្មប់ក៏បានមកដល់ហើយដាររកកុមារទាំងពីរពួកឯងទាំងពីរមិនអាចគេចទៅណាបានទេពួកឯងត្រូវតែបំពេញបំណងប្រាថ្នារបស់យើងជាដាច់ខាតសំនឹងសោយដែលបានពួនក្នុងរូងកណ្ដុលសបានឃើញកាយវិការរបស់យាយថ្មប់គូឲ្យខ្លាចបងសំខ្ញុំភ័យណាស់អើយកុំភ័យអីអូនបញ្ជាក់យាយថ្មប់ឃើញណាក្រោយពេលយាយថ្មប់ចេញទៅវិញកណ្ដុលសក៏និយាយល្អហើយដែលពួកឯងមិនបរិភោគអាហារទាំងអស់នោះកុំអីពួកឯងច្បាស់ជាមានគ្រោះជាមិនខានហេតុអីយាយថ្មប់ធ្វើដូច្នេះគឺយាយថ្មប់ត្រូវការក្មេងស្រីប្រុសចំនួន100នាក់យកទៅបូជាគ្រូរបស់គាត់បើធ្វើពិធីនេះបានសម្រេចគាត់នឹងក្លាយទៅជាមនុស្សក្មេងស្រីនិងមានជីវិតអមតៈស្ដាប់រួចកុមារទាំងពីរកាន់តែភ័យខ្លាំងថែមទៀតតាមិត្តភ័ក្ដិរបស់ខ្ញុំនឹងคล้ายទៅជាមនុស្សដូចដើមវិញដែរទេពិបាកណាស់ពេលព្រោះបើហោះរយៈពេល3ថ្ងៃដោយគ្មានវិធីដោះអំពើថ្មប់បានទេពួកគេនឹងคล้ายទៅជាសត្វចម្លែកជារៀងរហូតបើហោះពេល3ថ្ងៃពួកគេនឹងคล้ายជាសត្វចម្លែករហូតមែនឬហើយខ្ញុំអាណិតពួកគេណាស់ហើយខ្ញុំខ្លាចខ្លាំងណាស់កំភៃពេកអូនយើងត្រូវពង្រឹងស្មារតីឲ្យរឹងមាំសេចក្តីភ័យខ្លាចនាំមកនូវការវិនាសសំសួរបញ្ជាក់កណ្ដុលសតើមានវិធីណាអាចជួយពួកគេបានទេមានតែវិធីមួយគត់គឺឯងត្រូវតែយកកញ្ចក់ទឹបនៅព្រះវិហារអាថ៌កំបាំងទើបអាចបង្ក្រាបវេទមន្តយាយថ្មប់នោះបានតើវិហារអាថ៌កំបាំងនោះនៅណាទៅវិហារនោះស្ថិតនៅទិសខាងកើតចៅឯងប្រញាប់ចេញទៅរកកញ្ចក់នោះភ្លាមទៅកុមារទាំងពីរនាក់បានដឹកដៃគ្នារត់ចេញតាមរូងកណ្ដុលរហូតដល់ខាងក្រៅឯងចូលទៅជម្រាបចាស់ចាស់ក្នុងភូមិយើងរឿងនេះផងចំណែកបងណាត្រូវទៅរកកញ្ចក់ទឹកដើម្បីជួយពួកគេទេខ្ញុំចង់ទៅជាមួយបងដែរមិនបានទេយើងត្រូវតែឲ្យអ្នកភូមិបានដឹងពីរឿងនេះទើបអាចជួយដោះស្រាយបានពួកគេក៏បែកផ្លូវរៀងរៀងខ្លួនសំនឹកដល់សម្ដីរបស់លោកតាម្នាក់ធ្លាប់ប្រាប់ថាមាត់គឺជាផ្លូវតាមផ្លូវសំសាកសួរអ្នកស្រុកឲ្យបង្ហាញផ្លូវទៅកាន់វិហារអាថ៌កំបាំងសំតោអំស្រី
តាផ្លូវណាទៅកាន់វិហារអាត់កំបាំងអូក្មួយទៅតាមផ្លូវនេះរហូតទៅនឹងដល់បឹងធំមួយគឺទីនោះហើយអរគុណអំស្រីអស់រយៈពេល3ថ្ងៃសំក៏បានមកដល់មាត់ជ្រោះមួយចៃដនគេបានឃើញសត្វអន្ទ្រីមួយកំពុងតែលង់ទឹកសំក៏បានជួយសង្គ្រោះកូនអន្ទ្រីឲ្យរួចផុតពីសេចក្តីស្លាប់មេអន្ទ្រីក៏បានមកដល់ល្មមអរគុណឯងណាស់ក្មេងតូចដែលបានជួយកូនខ្ញុំឥឡូវចូលឯងឡើងជីកខ្នងរបស់ខ្ញុំមកខ្ញុំនឹងនាំឯងទៅកម្ដៅខ្លួននៅសំបុកខ្ញុំដើម្បីកុំឲ្យរងាពេលទៅដល់សំបុកមេអន្ទ្រីបានឲ្យចិញ្ចៀនមួយទៅសំចិញ្ចៀននេះខ្ញុំរើសបាននៅពេលដែលឆាបយកមែកឈើមកធ្វើសំបុកឯងយកទៅក្រែងអាចជួយអ្វីឯងបានអរគុណណាអន្ទ្រីប៉ុន្តែខ្ញុំចង់រកផ្លូវទៅវិហារអាត់កំបាំងអឺអញ្ចឹងសូមឯងឡើងជិះលើខ្នងខ្ញុំមកខ្ញុំនឹងនាំឯងទៅកាន់ទីនោះខ្ញុំជូនឯងបានតែត្រឹមនឹងទេចូលឯងក្លាហានឡើងកុំភ្លេចថាខ្លួនត្រូវទីពឹងខ្លួនជួយខ្លួនឯងជាមុនទើបទេវតាជាអ្នកជួយតាមក្រោយអរគុណបងត្រីមិនអីទេខ្ញុំលាទៅវិញហើយសូមឲ្យបានសម្រេចដោយប្រាថ្នាសំបានមកដល់មាត់បឹងដ៏ធំល្វឹងល្វើយព័ទ្ធជុំវិញវិហារដ៏អាថ៌កំបាំងតាខ្ញុំធ្វើដូចម្ដេចទៅឆ្លងទៅបានបើបឹងនេះមានសត្វតែក្រពើច្រើនបែបនេះកុមារតូចសារល្បងបោះដុំថ្មទៅក្នុងទឹកស្រាប់តែត្រូវក្រពើត្របាក់យ៉ាងសាហាវសំគិតថា3ថ្ងៃជិតដល់ហើយបើគេទៅមិនទាន់ទេច្បាស់ជាជួយមិត្តរបស់គេលែងទាន់ហើយសំក៏គិតរកមធ្យោបាយដើម្បីឆ្លងទឹកបឹងអូខ្ញុំនឹកឃើញហើយប្រាជ្ញាជាអាវុធអាចដោះស្រាយរាល់បញ្ហាថារួចសំក៏បានបោចវល់ចងភ្ជាប់គ្នាយ៉ាងវែងចងនៅដើមឈើមួយរួចទៅទាក់ដើមឈើនោះនៅឯត្រើយម្ខាងបឹងបន្ទាប់មកសំក៏សួរតាមវល់នេះទៅកាន់វិហារជាចៃដន្យដល់ពាក់កណ្ដាលបឹងសំក៏ផ្លាត់របូតដៃធ្លាក់ហើយជ្រុះទាំងចិញ្ចៀនពីហបៅទៅក្នុងទឹកបឹងក្រពើក៏បានហក់មកប្រុងនឹងត្របាក់សំស៊ីជាអាហាររកតែមានហេតុបើអស់ចាំមួយបានកាត់ឡើងចិញ្ចៀនទឹកបានធ្វើឲ្យទឹកមានលក្ខណៈទៅជាដីហើយក្រពើคล้ายជាដុំថ្មសំត្រេកអរណាស់ហើយប្រញាប់ចូលក្នុងវិហារអាតកំបាំងខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំព្រះអង្គតើមានព្រះសង្ឃគង់នៅទីនេះដែរឬទេស្ងាត់ជ្រាបគ្មានចម្លើយតបភ្លាមនោះសំក្រឡេកឃើញពន្លឺចាំងចេញពីកញ្ចក់ទឹកនៅលើធ្នើដ៏ខ្ពស់មួយហៀបនឹងលូកដៃប៉ះកញ្ចក់ទៅហើយស្រាប់តែបិសាចមួយបានចេញមកឯងប្រហើនណាស់ចង់លួចកញ្ចក់ទឹកយើងផងឬយើងនឹងស៊ីឯងអូបិសាចសំកុំទាត់ស៊ីខ្ញុំអីចាំខ្ញុំយកកញ្ចក់ទៅជួយមិត្តរបស់ខ្ញុំសិន
ាំខ្ញុំត្រឡប់មកឲ្យលោកស៊ីជាក្រោយមិនបានធ្វើម៉េចឲ្យយើងជឿឯងបានបើឯងមិនត្រឡប់មកវិញគិតយ៉ាងម៉េចខ្ញុំសុំសន្យាថាខ្ញុំនឹងត្រឡប់មកវិញបានជួឯងយកកញ្ចក់ទៅចោះតែកុំភ្លេចសន្យាណាប៉ុន្តែខ្ញុំប្រហែលជាទៅមិនទាន់ទេមិនអីទេចូលឯងបាញ់ចាំងពន្លឺកញ្ចក់នេះទៅជញ្ជាំងរួចចូលតាមពន្លឺនេះទៅសំក៏បានដើរចូលទៅតាមរង្វង់ពន្លឺនោះហើយក៏បានមកដល់ផ្ទះយាយឈ្មោះមួយរំពេចមកដល់សំបានឃើញយាយធ្មប់បានចាប់ចងសយនិងអ្នកភូមិជាប់គ្រាន់តែក្រឡេកឃើញសំភ្លាមយាយធ្មប់ក៏ប្រើវេទមន្តឲ្យដើមឈើមកដណ្ដើមយកកញ្ចក់ទឹកពីសំម៉េចឃើញបានតាក់ជើងសំឲ្យដួលហើយកញ្ចក់ទឹកក៏របូតចេញពីដៃរបស់សំយាយធ្មប់ក៏ដើរសំដៅទៅចាប់សំប៉ុន្តែត្រូវសយគប់ដំដីមកត្រូវពេលនោះយាយធ្មប់បានងាកមករកសយដោយកំហឹងយាយថ្មប់ប្រើវេទមន្តភ្លើងសម្ដៅទៅសយប៉ុន្តែសយបានលឹបចូលទៅក្នុងដីបាត់តាមរូងកដុលសដែលបានមកជួយនាងយាយថ្មប់ងាកមកវិញក៏បាត់សំនឹងកញ្ចក់ទឹកភ្លាមនោះសំនឹងសយបានចេញមកវិញនៅចំពោះមុខយាយថ្មប់តាមរូងដែលកដុលសបានកាយយាយថ្មប់ខឹងខ្លាំងណាស់បានប្រើដុំពន្លឺភ្លើងខុសសម្ដៅផ្ដាច់ជីវិតកុមារទាំងពីរប៉ុន្តែសំនឹងសយបានលើកកញ្ចក់ទឹកឡើងបណ្ដាលឲ្យពន្លឺនោះចាំងជះត្រឡប់មករកយាយថ្មប់វិញអើយអើយឈឺណាស់ជួយខ្ញុំផងឈឺណាស់អើយយាយថ្មប់ស្លាប់ហើយបងសំយាយថ្មប់ក៏រលាយខ្លួនបាត់មួយរំពេចសំនឹងសយបានជួយដោះលែងអ្នកភូមិបន្ទាប់មកសំក៏យកកញ្ចក់ទឹកនោះទៅឲ្យមិត្តភក្តិដែលបានคล้ายជាសត្វចម្លែកឆ្លោះមើលរូបរាងកាយរបស់ខ្លួនជាហេតុអស្ចារ្យក្មេងៗទាំងអស់នោះបានប្រែខ្លួនជាមនុស្សដូចដើមវិញពួកគេរីករាយនិងត្រេកអរជាខ្លាំងអោអរគុណណាស់បើគំតើបានឯងជួយពួកយើងម្លេះសំពួកយើងคล้ายជាសត្វចម្លែករហូតហើយមែនហើយមែនហើយមែនហើយអរគុណឯងណាស់សំណើចសាច់ក្អាកក្អាយបានស្ងប់ស្ងាត់នៅពេលគេឃើញសំមានទឹកមុខក្រៀមក្រំស្រពោនសំបានលាមិត្តភក្តិនិងអ្នកភូមិគ្រប់គ្នាទៅជួបបិសាចតាមសន្យាតែពេលនោះបិសាចក៏ផុសចេញមកហើយនិយាយថាឯងជាក្មេងល្អក្លាហានស្មោះត្រង់គោរពសន្យានិងចេះឈឺឆ្អាលជួយយកអាសាអ្នកផងតាមពិតខ្ញុំត្រូវបណ្ដាសាមេធ្មប់ឲ្យថែរក្សាកញ្ចក់ទឹកនេះនៅពេលនេះយាយធ្មប់បានស្លាប់ហើយបណ្ដាសាក៏បានរលាយសាបសូន្យដែរឯងបានជួយខ្ញុំឲ្យមានសេរីភាពខ្ញុំនឹងឲ្យកញ្ចក់ទឹកនេះទៅឯងទុកប្រើប្រាស់ជួយអ្នកភូមិខ្ញុំលាឯងទៅកាន់ទីសុខសានហើយធ្វើហ៊ានមកបដៅអញផងឯងមីកញ្ចាស់
នេះណាចាក់បាយលើតុនេះអញបោកចោលអស់អស់មិនស្រីមិនចុះអាចអីទេឈប់ទៅណាប្តីឈប់ទៅធ្វើស្រីចម្រៃនិយាយស្រួលបួលមិនស្ដាប់ហ៎ហ៎នេះណាយកមកជើងនឹងទៅហើយមកកំភ្លៀងនេះទៀតអញធាក់នឹងអញឲ្យលូតកូនម្ដងមើលភ្លៀមនោះមានខ្មៅខ្មៅមួយក្បាលលូតរំលងក្បាលនាងកែខែតធ្វើឲ្យអ្នកទាំងពីរភ័យប្រកាច់ប្រកាន់ពេញផ្ទះអើយខ្ញុំឈប់ហើយខ្ញុំឈប់ហើយអូយកុំធ្វើបាបខ្ញុំអីខ្ញុំឆ្លើយថាកុំខ្ញុំខ្ញុំប្រហែលតែកុំធ្វើបាបខ្ញុំអីនឹងពីអូនឮចេញពីក្នុងផ្ទះនោះតើជាសម្លេងអ្នកណាសងប្តីយើងវិញមកឆាប់សងប្តីយើងវិញមកហេតុអីហេតុអីកូនអណ្ដើកប្តីរបស់យើងជឿជឿចិត្តណាស់យើងចាំថ្ងៃនេះជាយូរមកហើយសងប្តីយើងវិញអីចេញទៅយើងដាច់ខ្យល់ស្លាប់ឥឡូវហើយឈប់ទៅមីខ្មោចចង្រៃនាងឯងជាណណាឆាប់លេងដៃទៅចិត្តងប់ហើយនៅចង់ដឹងថាអញជាណណាទៀតអេយើងនឹងច្បាច់កឯងហើយនឹងលើកឡើងលើបែបនេះមានគូស្នេហ៍មួយគូដែលស្រឡាញ់គ្នាខ្លាំងណាស់ដោយមានកូនក្នុងពោះចំនួន7ខែហើយប្តីធ្វើការជាកូនជាងឈើនៅព្រឹកមួយពេលកំពុងតែអង្គុយនិយាយដើមគេខណៈពេលនោះយាយក៏ដើរមកដល់លួចស្ដាប់ពួកគេនិយាយគ្នាផងដែរអីណាណាអេកឆែបអញណាបានឃើញប្តីនាងភៀកអាទឹកនោះណាកំពុងតែលួចតាក់ទងជាមួយកូនស្រីរបស់ថកែឈើនោះណាអើយមានប្រពន្ធហើយមិនក៏តែលួចតាក់ទងគេអញ្ចឹងហើយមីធីតាដែលជាកូនស្រីរបស់ថកែនោះណាដឹងហើយថាគេមានប្រពន្ធដែរនៅតែស្រឡាញ់អាទិត្យទៀតអើយអាហឺណែមីកឆៃណែនាងឯងទុកមន់ស៊ីមត់ទៅអាច្រឡំទុកមត់ស៊ីមន់ទៅប្រយ័ត្នគេដឹងថាកំពុងតែនិយាយដើមគេណាតិចរស់អត់បានយូរទៅកឆៃអើយអើអើផ្លិចហើយហើយចុះប្រពន្ធអាទិត្យនោះណាគេដឹងអត់ចាស់អើយអញស្មានថាត្រឹមត្រូវតាមពុតណាឯងក៏ចង់ស៊ីត្រៅដែរអើណាប្រហែលជានាងមិនដឹងទេមើលទៅដោយសារតានាងនៅតែផ្ទះអញ្ចឹងនោះហើយការមិនទាន់មានកូនណាមិនចេះធ្វើខ្លួនទេអូយឡើងក៏ត្រក់រក់ពិបាកមើលណាសំណាស់ដែលប្តីឲ្យលួចតែមានស្រីនោះវើយមែនណឹងហើយឥឡូវយើងឈប់លមាស់មាត់ទៅណោះបើឈប់ហើយឆាប់ទៅផ្ទះទៅតិចងាប់តែពីរនាក់ឥឡូវអើយក្រោយពេលយានីបានលួចស្ដាប់សម្ដីនាងកឆយនិងកឆែបរួចគាត់ក៏ដើរទៅផ្ទះរបស់នាងភីហើយក៏សាកសួរតាមអ្វីដែលគាត់បានឮអើណែអភីអើយ៉ាម៉េចហើយសុខសប្បាយឬអត់ហើយកូនឯងប្រហែលខែហើយហើយចុះប្តីឯងទៅណាហើយអាម៉េចក៏មិនឃើញសោះអញ្ចឹងវិញចាអ៊ំខ្ញុំសុខសប្បាយទេប្តីខ្ញុំគាត់ទៅធ្វើការបាត់ហើយជប់ជ្រើងតែងទៅគាត់មកដល់ផ្ទះវិញអើមិញនឹងណាអ៊ំបានលឺនាងកឆែបនឹងនាងឆយណាវានិយាយគ្នាថាប្តីឯងនឹងណាមានស្រីហើយជាកូនស្រីរបស់ថកែឈើនោះតើឯងមានដឹងទេទេខ្ញុំមិនជឿទេបងតិនគាត់ជាសភាពបរោះ
គាត់មិនដែលខ្វាយខ្វល់ពីរឿងនឹងទេក៏មកបោកខ្ញុំអីអ៊ំតាំងពីដើមមកគាត់ជាមនុស្សបែបណាខ្ញុំដឹងច្បាស់ក៏មកមួតបង្កាច់ប្តីខ្ញុំបែបនេះអីអ៊ំខ្ញុំមិនជឿទេអឺអ៊ំគ្រាន់តែចង់ដាស់តឿនទេឲ្យឯងនេះយកទៅពិចារណាហើយគិតសិនទៅថាប្តីឯងយ៉ាងម៉េចខ្លះអញ្ចឹងអ៊ំលាសិនហើយដូចជាផ្លាច់មែនតាមួយរយៈនេះប្តីខ្ញុំចូលផ្ទះជប់ជ្រៅណាស់ហើយថារវល់ថែមម៉ោងសឹងរាល់ថ្ងៃមែនតាហើយមួម៉ៅរករឿងខ្ញុំសឹងរាល់ថ្ងៃបោកចានបោកឆ្នាំងហើយអញ្ចឹងតាបានជាអញ្ចឹងនៅថ្ងៃមួយពេលទឹកត្រឡប់មកពីធ្វើការវិញប្រហែលជាម៉ោង1យប់ទើបទឹកមកដល់ផ្ទះអើយាយប៉ែកមុខកញ្ចាស់ចាញ់មកបើកទ្វារអញតិចមើលធ្វើប្រពន្ធអាចអីអញ្ចឹងម៉ោងទៅ1យប់សោះមិនព្រមអង្គុយចាំបើកទ្វារអញដឹងអត់ថាអញនេះប្រឹងធ្វើការចង់ងាប់ហើយណាដើម្បីចាំយាយប៉ែកកញ្ចាស់ឯងហ្នឹងណាបងអាខ្ញុំណាខំដួលបាយចាំបងតាំងពីម៉ោង6ល្ងាចអង្គុយចាំបងហេតុអីក៏បងនិយាយបែបនេះបងខ្លួនឯងទេពីមួយថ្ងៃទៅមួយថ្ងៃផ្លែកទៅផ្លែកទៅអត់គិតពីសឹកទុកប្រពន្ធកូនក្នុងផ្ទៃទេគិតតែផឹកស៊ីដល់យប់ជ្រៅហើយឲ្យប្រពន្ធរងចាំបាក់ទ្វារឲ្យហើយនៅមិនដឹងខ្លួនទៀតមិនក៏បងធ្វើអញ្ចឹងហាធ្វើហ៊ានមកបដៅអញផងហើយមីកញ្ចាស់នេះណាចាំបាយលើតុនេះអញបោកចោលអស់អស់មិនស៊ីមិនចុកអាចអីទេបងមិនក៏បងប្រែច្រើនម្ល៉េះឥឡូវកាលពីស្រឡាញ់គ្នាដំបូងបងល្អសែនល្អហេតុអីរយៈពេលនេះបងផ្លែកខ្លាំងម្ល៉េះបងឈប់ស្រឡាញ់អូនហើយមែនទេឯណាពាក្យថាអូនបែបដោតតែជាមីកញ្ចាស់ឯណាពាក្យថាស្រឡាញ់អូនតែម្នាក់បដោតទៅលួចលាក់មានអ្នកថ្មីវិញពីមុនភ្លៀងចាច់សម្រាប់អូនឥឡូវភ្លៀងមិនក៏មិនប្រកាច់សាក៏អាវបងបដោអស់ហើយបដោគ្រប់យ៉ាងអើយបាញ់មករៀបរាប់ដើរតួកំសត់ដោយបុនធឿនវិធាវីស្អីទេអញទៅដេកហើយនៅព្រឹកថ្ងៃបន្ទាប់នាងកាឆយនិងនាងកាឆែបបានដើរកាត់ផ្ទះរបស់នាងភាហើយចូលទៅនិយាយឌឺដងដាក់នាងណែនាងកាឆែបប៉ះសិនបើឯងមានប្តីហើយហើយប្តីរបស់ឯងលួចតែមានស្រីនោះឯងគិតអាម៉េចដែរហាអើបើប្តីអញមានស្រីណាអញនឹងកាត់របស់វាចោលហើយយកឲ្យស៊ីឆ្កែអុយច្រឡំមិននិយាយខុសវាជាកអុយយកឲ្យឆ្កែស៊ីហ្នឹងណាអើយណែនឹងហើយមិនចេះធ្វើខ្លួនសោះខ្លួនជាស្រីឡើងកាខិចប្តីឯណាចង់នៅជាមួយនោះអុយឲ្យសមមុខចោះនាងភៀមិនបានតបអ្វីទាំងអស់ពេលនាងកាឆយនិងនាងកាឆែបចាញ់ទៅបាត់ក៏បានអង្គុយនិយាយក្នុងចិត្តតែម្នាក់ឯងថាអើប្តីឯប្តីហេតុអីក៏ប្តីទៅជាបែបហ្នឹងតែសម្ដីរបស់អ្នកទាំងអស់នោះនិយាយពិតទេតែខ្ញុំគាត់ទៅជឿពួកគេទេតែពីដើមមកគាត់មិនមែនជាមនុស្សបែបហ្នឹងទេ
ខ្ញុំត្រូវតែដឹងឲ្យច្បាស់នៅល្ងាចមួយព្រោះតែចង់ដឹងការពិតនាងភៀក៏តាមដានទៅដល់កន្លែងជាងឈើពេលទៅដល់ស្រាប់តែឃើញប្តីរបស់នាងកំពុងតែអោបថើបគ្នាជាមួយនារីម្នាក់ដែលជាធីតាកូនថៅកែឈើអ្នកណាគេហាត់អីក៏មកទឹកភ្នែកទឹកសំបោរអញ្ចឹងបងពោះណាស់ឲ្យប៉ិនកាជើហើយខ្លួនឡើងក៏ក្រិចចាប់ភ្នែកមើលណាបងមិនដឹងទេហើយក៏មិនដាល់ស្គាល់ដែរមិនដឹងជាមកពីណាទេណែនាងសុំទៅឆ្ងាយពីយើងទៅណាហើយមកពីណាពីណីហ្នឹងមកយំយែកថាខ្ញុំជាប្តីនាងទៅរួចនាងច្រឡំហើយខ្ញុំមិនដាល់មានប្រពន្ធកាកកាអញ្ចឹងទេហើយឡើងក៏ក្រិចអត់មើលខ្លួនឯងទេមិនចង់មកតោងមែនប្តីអើយភ្ញាក់ខ្លួនឡើងទៅផ្ទះយើងវិញកូនយើងចិត្តប្រកថាឲ្យបងបងកុំធ្វើបែបហ្នឹងខ្ញុំស្លាប់ឥឡូវឲ្យបងឈប់ទៅណាប្តីឈប់ទៅធ្វើស្រីចម្រៃនិយាយស្រួលបួលមិនស្ដាប់ហ៎ហ៎នេះណាយកមកជើងនឹងទៅហើយមកកំភ្លៀងនេះទៀតអញធាក់នឹងអញឲ្យលូតកូនម្ដងមើលជួយខ្ញុំផងម៉ែអើយជួយកូនផងអើយឈឺណាស់អើយឈឺពន់ណាស់ឈឺណាស់អើយបន្ទាប់មកនាងភៀក៏ត្រឡប់ទៅផ្ទះវិញហើយក៏ធ្លាក់ឈាមស្លាប់ស្របពេលដែលនាងឆ្លងទន្លេម្នាក់ឯងនៅនឹងផ្ទះដែលគ្មាននរណាដឹងសោះតែចៃដន្យយាយនីក៏ដើរកាត់ផ្ទះរបស់នាងហើយក៏ឆ្លៀតចូលសួរសុខទុក្ខតែនាងបានស្លាប់បាត់ទៅហើយប៉ុន្តែសំណាងល្អដែរដែលកូននាងមិនទាន់ស្លាប់រួចយាយនីក៏រើសយកទៅចិញ្ចឹមព្រោះប្តីនាងលែងខ្វល់ខ្វាយនឹងរឿងនាងទៀតហើយអើយភីអើយជីវិតឯងអីក៏វេទនាម្លេះមានប្តីហើយតែប្តីទៅមានស្រីមិនទទួលខុសត្រូវលើប្រពន្ធកូនទុកឲ្យដេកស្លាប់តែម្នាក់ឯងអូយអោព្រំលិខិតហើយមិនក៏អ្នកខូខើខ្លាំងម្លេះកូនរបស់ឯងចាំអ៊ំយកទៅចិញ្ចឹមហើយនឹងមើលថែរក្សាសូមឯងទៅបានសុខចុះណានាងភីអើយ7ថ្ងៃកន្លងផុតទៅនៅវេលាយប់បន្តិចទើបតែមកពីនិយាយដើមគេនៅចុងភូមិដោយមិនដឹងថានាងភីស្លាប់ទេនាងកាឆយនិងនាងកាឆែបបានដើរកាត់មុខផ្ទះនាងភីហើយក៏ត្រូវបានខ្មោចនាងភីលងរត់សំពត់ចេញពីខ្លួនហើយក៏ជ្រុះសក់រៀងខ្លួន
អេកាឆែបហើយបាត់នាងភៀទៅណាមិនក៏ស្ងាត់ម្លេះអញណាសង្ស័យថាងាប់ហើយដឹងព្រោះឮថាប្តីនាងមិនត្រឡប់មកវិញទេគឺទៅជួបប្រពន្ធថ្មីបាត់ហើយអើប្រហែលតែចង់តែដឹងព្រោះស្ងាត់យ៉ាងនេះហើយក៏មានសម្លេងឆ្កែព្រុសមកច្រើនម្លេះអូយអញភឺឆ្អឹងខ្នងណាកាឆៃអាតាតែមកតិចមើលស្អីគេស្ទង់ស្ទង់នៅមុខផ្ទះនាងភៀអើយតោះតើមើលឲ្យច្បាស់ទៅតើស្អីគេណោះតាអូអូអូទីងមងតើអញស្មានថាជាស្អីអាហឺប្រហោងពួកអាយធ្លុងកាឆាយអញដូចជាមិនស្រួលទេនេះទៅផ្ទះវិញទៅអីអូយអត់ទេអញចង់ដឹងថានាងភៀនៅរស់ឬក៏ងាប់បាត់ហើយដឹងខែងមានទ្រព្យសម្បត្តិខ្លះពេលនោះអ្នកទាំងពីរក៏បើកទ្វារចូលស្រាប់តែគ្មានមនុស្សនៅសោះហើយក៏ចាប់ផ្ដើមកកាយរកទ្រព្យសម្បត្តិដែលនៅក្នុងនោះអើយនេះមីកឆែបហ៎អញឃើញជាមកវងនោះស្អាតដល់ហើយវៃអញយកទុកពាក់សិនណាស្អាតមែនតាឲ្យអញវិញមកព្រោះអញពាក់ស្អាតជាងឯងតោះតែយូបានអញឲ្យនឹងឯងអញអ្នករកឃើញសោះចង់បានអីណាស្រាប់តែភ្លាមនោះមានសំឡេងធ្ងោថាអូយឈឺណាឈឺណាជួយខ្ញុំផងអ្នកណាក៏បានដែរជួយខ្ញុំផងខ្ញុំឈឺកាឆៃកាឆៃមួយក្បាលលោតរំលងក្បាលនាងកាឆែបធ្វើឲ្យអ្នកទាំងពីរភ័យប្រកាច់ប្រកាន់ពេញផ្ទះអើយខ្ញុំឈប់ហើយខ្ញុំឈប់ហើយអូយកុំធ្វើបាបខ្ញុំអីខ្ញុំខ្លាចហើយកុំខ្ញុំខ្លាចហើយកុំធ្វើបាបខ្ញុំអីនាងពីរអើយកុំធ្វើបាបខ្ញុំអីអូយណែណែណែនេះនាងកាឆែបឆ្មានតើវៃអូយគ្រាន់តែឆ្មាក៏ខ្លាចដែរនេះចាប់ណាស់អើយចឹងជៀនជើងវិញមកចិញ្ចៀនយើងវិញមកបើចង់ជីវិតខ្ញុំឈប់ហើយខ្ញុំឈប់ហើយខ្ញុំឈប់ហើយអូយខ្ញុំឈប់ហើយខ្ញុំខ្លាចហើយកុំកាឆៃកាឆាតក៏រត់ចេញក្រៅហើយខ្មោចនិងភៀក៏ហោះតាមពីក្រោយពួកគេអើយចិញ្ចៀនយើងវិញមកហើយអត់ទេអត់ទេខ្ញុំឈប់ហើយខ្ញុំឈប់ហើយខ្ញុំឈប់ហើយអូយកុំធ្វើបាបខ្ញុំអីខ្ញុំខ្លាចហើយកុំអូយអើយហើយអត់ទេអត់ទេអើយអើយយកទៅវិញទៅខ្ញុំមិនចង់បានទេអើយនាងយកទៅវិញចុះខ្ញុំអូយសុផតអីណាបាត់ហើយជួយរកសុផតអញតិចមកមីកាឆាយវាល្បត់ដាំងពីថ្មមកអញអត់ដឹងអីតិចអូយអ្នកទាំងពីរក៏រត់រហូតដល់ផ្ទះហើយក៏ភ័យរហូតដល់ជ្រុះសក់រៀងខ្លួន18ឆ្នាំក្រោយមកកូនរបស់នាងភៀឈ្មោះផិនដែលត្រូវបានយាយនីយកទៅចិញ្ចឹមនោះក៏ពេញរូបពេញរាងហើយក៏អាចជួយសម្រួលការងារយាយនីបានច្រើនថ្ងៃមួយផិនក៏សុំយាយនីទៅរកការងារធ្វើលោកយាយចៅពេញរូបពេញរាងហើយ
ខ្ញុំចង់ទៅរកការងារធ្វើដើម្បីបានប្រាក់ខ្លះខ្លះមកមើលជំងឺលោកយាយណាព្រោះបច្ចុប្បន្ននេះយើងគ្មានប្រាក់គ្រប់គ្រាន់ដើម្បីមើលជំងឺលោកយាយទេអញ្ចឹងចៅសុំអនុញ្ញាតលោកយាយតើលោកយាយព្រមឲ្យចៅទៅទេអឺយើងក៏គ្មានលទ្ធភាពដែរអញ្ចឹងចៅទៅក៏ទៅចុះតែប្រយ័ត្នខ្លួនផងព្រោះមនុស្សសម័យឥឡូវណាពិបាកទុកចិត្តណាស់ចៅចាលោកយាយអញ្ចឹងចៅចេញទៅស្អែកនេះហើយណាលោកយាយពេលនោះនាងផិនក៏សុំទៅធ្វើជាអ្នកបម្រើនៅផ្ទះគ្រួសារអ្នកមានម្នាក់ដែលគេមានប្រពន្ធនិងកូនស្រីម្នាក់ដែរនៅថ្ងៃមួយពេលដែលប្រពន្ធមកនៅផ្ទះដោយគាត់បានទៅជួបមិត្តចំនួននៅឯទីរួមស្រុកម្ចាស់ផ្ទះដែលជាប្តីក៏ល្បួងលួងនាងផិនឡើងក្រែដោយដោះដូរជាមួយនឹងលុយកាក់ហេមើលទៅនាងអ្នកបម្រើនេះស្អាតគួរសមដែរតើអញគិតសុំនាងមួយសិនអើស្រីផិនណាមកនេះមើលពូសុំសួរបន្តិចចាស់លោកពូតើលោកពូមានការអ្វីឲ្យនាងខ្ញុំបម្រើដែរទេរាល់ថ្ងៃហ្នឹងនាងមានអ្នកឆ្លាញ់ហើយនៅអញ្ចឹងក្មួយត្រូវការលុយទេឬតែក្មួយមានយាយឈឺណាអញ្ចឹងក្មួយមកដេកជាមួយពូមកផ្លែទៅចាំពូឲ្យលុយអត់ទេលោកពូលុយខ្ញុំចង់បានតែមិនមែនដោយវិធីថកទៀមអញ្ចឹងទេពូដឹងអត់ខ្ញុំមានឪពុកម្នាក់គាត់ក៏បានទៅចាំម្ដាយខ្ញុំតាំងពីខ្ញុំនៅក្នុងពោះម្ដាយខ្ញុំ7ខែមកម្លេះដោយសារតែគាត់ឆ្លុះវង្វេងនឹងតណ្ហាដូចជាពូអញ្ចឹងធ្វើឲ្យម្ដាយរបស់ខ្ញុំគាត់ឈឺក្អួតឈាមស្លាប់យីឪពុករបស់ក្មួយអីក៏អាក្រក់ម្លេះបើសិនជានៅរស់ណាពូនឹងចាប់ឲ្យវាមកសុំទោសក្មួយហើយឲ្យទទួលខុសត្រូវនៅទង្វើរបស់ខ្លួនដែលបានធ្វើពេលវិលត្រឡប់មកផ្ទះម្ចាស់ផ្ទះស្រីនោះបានធ្វើដំណើរកាត់មុខផ្ទះនាងធាដោយជិះរទេះគោហើយក៏ត្រូវខ្មោចនាងធាលោមរហូតឈួតបាត់បង់ស្មារតីទាំងម៉ែទាំងកូនពួកឯងចង់ទៅណាសំឡេងអីណាកូនឮចេញពីក្នុងផ្ទះនោះតើជាសំឡេងអ្នកណាសងប្តីយើងវិញមកឆាប់សងប្តីយើងវិញមកហេតុអីហេតុអីគាត់ដណ្ដើមប្តីរបស់យើងជឿឈឺចិត្តណាស់យើងចាំថ្ងៃនេះជាយូរមកហើយសងប្តីយើងវិញកូនចាប់កូនយើងទៅផ្ទះវិញខ្លាចខ្មោចលងតកូនតឆាប់ឡើងសងប្តីយើងវិញមកចាប់សងប្តីយើងវិញមកហេតុអីហេតុអីក៏ដណ្ដើមប្តីរបស់យើងយើងឈឺចិត្តណាស់ចាប់ឡើងកូនយើងទៅផ្ទះវិញខ្លាចខ្មោចលងតកូនចាប់ឡើងខ្មោចនាងភាក៏ហោះតាមពីក្រោយរហូតដល់ពួកគេលុះប្រលឹងឈួតលេងដឹងខ្យល់អ្វីរហូតដល់យកកំបិតមកអាកខ្លួនឯងស្លាប់អស់ទៅនិយាយពីម្ចាស់ផ្ទះប្រុសវិញក្រោយពីប្រពន្ធកូនស្លាប់អស់ហើយក៏ខ្លួនរឹតតែមានសេរីភាពពេលថ្ងៃមួយនោះក៏ល្បួងនាងផិនចាប់រំលោភម្ដងនេះអញមិនអោយរួចខ្លួនទេអញនឹងចាប់នាងឯងឲ្យទាល់តែបានណែនាងផិនមិនណែបន្តិចពូចុកខ្នងណាស់
មកមកជួយច្បាច់ខ្នងឲ្យពូបន្តិចមកចាស់ពូអេមិនដែរពូស្រួលខ្លួនតិចទេចាប់បានហើយមិនបាច់បកាយទៀតទេថ្ងៃនេះពូនឹងយកភិនឲ្យបានអូយក៏អូបម្ល៉េះភ្លាមនោះខ្មោចនាងភៀក៏ចូលកូនស្រីហើយនិយាយថាយើអាកំរក់សំបីតែកូនខ្លួនឯងក៏ឯងស៊ីដែរហ៎ថ្ងៃនេះយើងមិនទុកឯងទេងាប់ទៅងាប់ទៅអាងាប់យើងនឹងច្បាច់កោឯងឲ្យទាល់តែងាប់ម្ដងនឹងឯងជាណាមិនមិនមិនជានឹងភិនទេហឺមិនក៏កំឡុងខ្លាំងម្ល៉េះអូយអូយដោះលែងយើងទៅអូយឈឺណាស់អូយដកដៃចេញទៅយើងដាច់ខ្ចល់ស្លាប់ឥឡូវហើយឈប់ទៅមីខ្មោចចង្រៃនាងឯងចិត្តណាឆាប់លែងដៃទៅចិត្តងប់ហើយនៅចង់ដឹងថាអញជាណាទៀតអេយើងនឹងច្បាច់កោឯងហើយនឹងលើកឡើងលើបែបនេះភ្លាមនោះយាយនីក៏មកទាន់ព្រមទាំងមានព្រះសង្ឃមកជាមួយផងដែរហើយខ្មោចនាងភៀក៏លែងដៃដែលកំពុងច្របាច់កតិនហើយក៏ប្រែខ្លួនមកជារូបរាងធម្មតាវិញញោមឈប់សិនដោះលែងគេទៅទោះជាញោមសម្លាប់គេក៏ញោមមិនអាចរស់ឡើងវិញបានដែរអាត្មាសំបិនបាត់ជីវិតគេទៅចុះណាដើម្បីឲ្យគេដឹងកំហុសនិងកែខ្លួនដើម្បីបន្តជីវិតចិញ្ចឹមកូនរបស់ញោមព្រោះគាត់ជាឪពុកបង្កើតរបស់នាងភិនណាអឺភីអើយអាហោសកម្មឲ្យគេទៅណាយ៉ាងណាទុកគេគ្រាន់បានមើលថែនាងភិនដែរព្រោះអ៊ំនេះចាស់ហើយមិនអាចនៅមើលថែនាងភិនបានយូរទៀតទេណែដូច្នេះហើយណាគេត្រូវតែមានជីវិតពេលនេះគេដឹងហើយថានាងភីនជាកូនស្រីបង្ការរបស់គេគេនឹងលែងធ្វើអំពើស្មោកគ្រោកទៀតហើយទឹកក៏លុតជង្គង់សុំខមាទោសចំពោះមុខថាអាហោសិកម្មឲ្យបងផងបងនេះពិតជាមនុស្សគម្រក់ណាស់មិនគួររស់មានជីវិតនៅលើផែនដីនេះទេបងក្បត់អូនក្បត់កូនថែមទាំងចង់រំលោភកូនស្រីបង្ការរបស់ខ្លួនឯងទៀតតើគួរទៅលើកលែងទោសទេមនុស្សបែបនេះណាស់ហើយចាប់ពីថ្ងៃនេះតទៅបងសន្យាថាបងនឹងកែខ្លួនមិនធ្វើខ្លួនជាមនុស្សល្មោបកាមបែបនេះទៀតទេបងធានាចិញ្ចឹមកូនរបស់យើងនឹងយាយនេះឲ្យរស់នៅប្រកបដោយសេចក្តីសុខសុភមង្គលជារៀងរហូតតទៅដាំស្វាយបានស្វាយដាំក្រូចប្រកបណាស់គឺបានផ្លែក្រូចដូច្នេះហើយចូលអ្នកសាងតែកុសលល្អដើម្បីសន្សំបុណ្យ